ខ្ញុំគណៈធម្មភិបសូមនមស្ការចំពោះប្រកាសណាមគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈនិងសូមនមស្ការចំពោះប្រកាសណាមគុណម្ចាស់ភិក្ខុធម្មមនីជាពុទ្ធីដែលជាវគ្គមិនចូលរួមក្នុងកម្មវិធីធ្វើការជជែកដេញដោលពិភាក្សាគ្នាអំពីបញ្ហាអយុត្តិធម៌សង្គមចំពោះបុគ្គលអ្នកមានអំណាចដែលតែងតែចូលរួមការពារជនទុច្ចរិតក្នុងសង្គមខ្មែរដោយញាតិញោមធ្លាប់បានឃើញនិងជ្រាបអំពីបញ្ហានៃការប្រើប្រាស់វប្បធម៌ជីវប្រមាថសັບព្រោះបណ្ដោះពូជរហូតដល់រៀលដាលคล้ายទៅជាការជីវប្រមាថពូជសាសរបស់ខ្លួនហើយអោយតម្លៃពូជសាសរបស់ខ្លួនស្មើនឹងសត្វធាតហើយមានមីបដែលហៅខ្លួនឯងថាជាអ្នកប្រជាធិបតេយ្យគឺគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យដឹកនាំដោយបុគ្គលភេទទី3ខឹមវាសនាដែលកាលពីឆ្នាំ2016-17អាត្មាធ្លាប់ហៅមីចេហើយយើងមើលឃើញថាវាសនារបស់ពួកភេទទី3មិនដូចគ្នាទេវាសនាភេទទី3របស់ចំបៃខ្មៅហើយនិងវាសនាភេទទី3របស់បុគ្គលខឹមវាសនាដែលគេចេះប្រើវិធីបង្កើតបកចងជាសម្ពន្ធជាមួយនឹងប្រជាពលរដ្ឋខ្មែរដើម្បីបានជាសំលេងជាប្រមាថក្នុងសង្គមគេក៏រួចខ្លួនទៅហើយថ្មីថ្មីនេះញាតិញោមបានឃើញព្រឹត្តិការគឺព្រឹត្តិការនៃការបង្កើតពំផ្ទុះឬក៏ថាបញ្ឆេះការខឹងសម្បារនៅតាមបណ្ដាញសង្គម Facebook ហើយរហូតដល់មានការប្តឹងផ្ដាល់ទៅដល់អាជ្ញាធរអយចាប់បុគ្គលភេទទី3ចំបៃខ្មៅហេងយិនឬក៏ហៅថាយិនហេងឃើញមានការចូលរួមយ៉ាងសស្រាក់សស្រាំនៅក្នុងបណ្ដាញសង្គម Facebook មិនត្រឹមតែប៉ុណ្ណោះយើងឃើញថាប្រពន្ធពន្ធនាគារហើយនិងសមត្ថកិច្ចបានរួមចំណែកហើយពន្ធនាគារមិនដឹងជាត្រូវគ្នាពីពេលណាមកទេទើបលែងទុនដិតឈ្មោះហ៊ុនជាអយមកស៊ូចម្លើយពីរដ្ឋជនហើយរឿងទាំងអស់ហ្នឹងវាផ្ទុយពីនីតិវិធីផ្លូវតុលាការនិងតាមនីតិវិធីរបស់សមត្ថកិច្ចក្រោយពីចាប់ជនជាប់ចោតណាមួយបានគឺត្រូវរក្សាទុកកន្លែងមានសវត្ថិភាពបន្តនីតិវិធីតាមប្រព័ន្ធផ្លូវច្បាប់និងប្រព័ន្ធតុលាការរួចស្រួលបូលទើបអនុញ្ញាតអយក្រុមគ្រួសារមេធាវីចូលជួបស៊ូសក់ទុកនេះជានីតិវិធីរបស់ប្រព័ន្ធតុលាការដែលកើតឡើងតាមស្តង់ដារតែមួយក៏ប៉ុន្តែយើងមើលឃើញថានៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នប្រព័ន្ធយុត្តិធម៌កើតឡើងតាមបែបស្តង់ដារ2ហើយបើរឿងយុត្តិធម៌ដែលគេបង្កើតតាមស្តង់ដារ2ហើយគេចង់បង្ហាញទៅមហាជនថាគេមានលទ្ធភាពធ្វើរឿងអស់នឹងគឺគេប្រឡែងមន្ត្រីរបស់គេឲ្យមកធ្វើការចូលរួមយ៉ាងសស្រាក់សស្រាំហើយវិលត្រឡប់មកនឹងព្រឹត្តិការណ៍នេះខ្ញុំគណៈអាត្មាចង់ទាញភ្ជាប់ទៅជាមួយនឹងករណីមីបកសម្ពន្ធដើម្បីប្រជាធិបតេយ្យបុគ្គលខឹមវាសនាដែលបើកការជីប្រមាថតាមប្រព័ន្ធគណៈបកនយោបាយហើយប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈជីប្រមាថរាជខ្មែរជីប្រមាថពូជសាសន៍ខ្មែរនិងព្រះមហាក្សត្រខ្មែរយ៉ាងអនាធិបតេយ្យប៉ុន្តែយើងមិនឃើញមានការចូលរួមចាត់វិធានការពីអាជ្ញាធរមានសមត្ថកិច្ចទេបើទោះជាខឹមវាសនាត្រូវបានប្តឹងដោយពលរដ្ឋខ្មែរគឺលោកសុចសឿងតាំងពីឆ្នាំ2018កន្លងទៅហើយលោកព្រះអង្គហោសុខុនក៏បានចូលរួមហៅពុទ្ធបរិស័ទ
បិមីដៃទៅប្តឹងដល់ក្រសួងមហាផ្ទៃនិងតុលាការឲ្យចាត់វិធានការទៅលើបុគ្គលខឹមវាសនាក៏ប៉ុន្តែប្រព័ន្ធតុលាការបែបស្តង់ដា2មិនបានចាត់វិធានការមិនត្រឹមតែមិនបានចាត់វិធានការប៉ុណ្ណោះទេនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានធ្វើការកោតសរសើរអេអដាមខឹមវាសនាដែលជាបានព្រោះដូច្នេះបើសិនជានាយករដ្ឋមន្ត្រីជាអ្នកកາງបុគ្គលពាលសង្គមកម្ពុជាគឺជាសង្គមពាលហើយយើងឃើញដំណោះស្រាយដែលអាចរុញច្រានឲ្យបានបើកើតទៅជាការចូលរួមពីមហាជននិងពីសមន្តកិច្ចស្ទើរតែគ្រប់ជាន់ថ្នាក់រួមទាំងក្មួយនាយករដ្ឋមន្ត្រីហ៊ុនសែនផងក៏បានចូលរួមក្នុងព្រឹត្តិការណ៍ចាប់ចំបៃខ្មៅប៉ុន្តែវាសនាបុគ្គលភេទទី3ទាំងពីរនាក់នេះមិនដូចគ្នាទេដោយសារចំបៃខ្មៅជាប្រមាថពូជសាសជាលក្ខណៈបុគ្គលហើយគ្មានដៃគូរីអេបុគ្គលភេទទី3ខឹមវាសនាជាប្រមាថក្នុងប្រព័ន្ធនយោបាយទើបគេរួចខ្លួនហើយទទួលបានការការពារពីនាយករដ្ឋមន្ត្រីនៅហើយចោះដើម្បីបញ្ជាក់ថាតើខឹមវាសនាបានជីប្រមាថពរុតខ្មែរដល់កម្រិតណាសូមញាតញោមតាមដានស្ដាប់សន្តីខឹមវាសនាហើយខ្ញុំកណាអាត្មាទាំងពីរព្រះអង្គជាមួយនឹងប្តីប្រគុណធម្មមនីជាពុទ្ធីនឹងចូលរួមធ្វើអត្ថាធិប្បាយចំពោះការជីប្រមាថរបស់លោកខឹមវាសនាចំណានពោអញគាត់បើជើងហែងអាចអញស៊ីបកងហែងស៊ីអាចអញទៅហាគ្រាន់បើជាងស៊ីបាយហែងណាពួកបាយហែងគ្មានវីតាមីនផែងអាចអញផងអាចធាក់ក្បាលមួយចោលទៀតចេញមកវាបង្កហេតុនាំឲ្យឈ្លោះខ្ញុំចង់ឃើញខ្មែររួបរួមគ្នាខ្មែរទឹកតែវាឈ្លោះគ្នាខ្ញុំមិនអបកាច់អញប្រាប់ថានោះវាធ្វើស្អីអញបានអញជេរហែងក៏មិនមើលដល់ពេលហែងមិនព្រមរកយុត្តិធម៌ហ្នឹងហែងអ្នកបង្កហេតុនាំឲ្យឈ្លោះហ្នឹងអាចគួយយ៉ាប់ពីគួយយ៉ាប់អាខ្មែរធឺហ្នឹងធ្វើឯងត្រឹមត្រូវអាត្រឹមត្រូវប៉ុន្តែចេញមកបកករឿងឲ្យឆ្លោះហ្មងធាក់ក្បាលវាចេញទៅទុកវាធ្វើអីអាទីមួយលេមកទៀតខ្មែរយើងឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួបរួមគ្នាថាមុខហើយនឹងមិនបើមកចង់ឃើញខ្មែររួបរួមគ្នាឲ្យធ្វើស្អីខ្លះហើយធ្វើមើលម៉ែអញមែនអញខ្ពើមជិរឹកអញជ្រិញរឹកអញខ្ញុំចង់ឃើញហើយឲ្យធ្វើស្អីខ្លះហើយមកចង់ឃើញនឹងធាក់ក្បាលចោលហុញណាធ្វើឲ្យអាត្រឹមត្រូវស្អប់ហ្មងខ្មែរឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួបរួមគ្នាអាចហើយនឹងម៉ែអញមកចង់ឃើញធ្វើមើលបកូនណាអអស្អីបកូនណាគេហៅខ្លួនគេអីណាព្រះអង្គខ្ញុំចង់ឃើញកូនចៅត្រូវគ្នាហើយហើយនឹងអាចអីហ่าចង់ឃើញខ្មែរត្រូវគ្នាអាចឃើញអាពាក្យចឹងចឹងឡងឆ្អើមចង់តជាហ្មងណាតាក់មួយគណៈអបគុណប្តេជ្ញគុណជាពុទ្ធីដោយប្តេជ្ញគុណបានឮចំពោះការបញ្ចេញទស្សនៈបែបជីប្រមាថរបស់មីបៈសម្ពន្ធដើម្បីប្រជាធិបតេយ្យខឹមវាសនានេះគឺបើយើងមើលអំពីភាពអវិជ្ជមានរបស់បុគ្គលខឹមវាសនាជីប្រមាថក្នុងនាមអ្នកដឹកនាំបកនយោបាយហើយមិនមែនជីប្រមាថជាលក្ខណៈបុគ្គលដែលមានត្រឹមតែគណនី Facebook ផ្ទាល់ខ្លួនជាប្រមាថទេគឺប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាពិសេសប្រព័ន្ធវិទ្យុ105 FM 105របស់មុំសណងដូប្រើ website របស់គណៈបកប្រើគណនីរបស់បុគ្គលខឹមវាសនាប្រើទំព័រ Facebook របស់គណៈបកនិងរបស់លោកខឹមវាសនាហើយយើងមើលទំហំនៃការសັບព្រោះទស្សនៈបែបជាប្រមាថ
ពូជសាសខ្លួនឯងរហូតដល់អយតម្លៃពូជសាសខ្មែរមិនស្មើនឹងសត្វធាតមួយផងត្រង់ខឹមវាសនាបានអួតថាអាចរបស់ខ្លួននឹងមានវីតាមីនជាងចំណីអាហាររបស់ពលរដ្ឋខ្មែរណែលោកម្ចាស់ប្តីប្រគុណធម្មវិធីព្រះអង្គជួយជ្រាបមើលតើព្រះអង្គយល់ថាបុគ្គលសាធារណៈនឹងយកប្រជាពលរដ្ឋធ្វើជាសត្រូវហើយក្រិនតែប្រជាពលរដ្ឋបញ្ចេញមតិនឹងថាប្រជាពលរដ្ឋរស់រឿងតើខ្លួនឯងជាតួអង្គនយោបាយដែលធ្វើនយោបាយត្រូវដោះបញ្ហាប្រជាពលរដ្ឋនឹងហេតុអីបានចាត់ទុកប្រជាពលរដ្ឋជាសត្រូវតើទង្វើរបស់មេដឹកនាំនយោបាយមានលក្ខណៈបែបយោវប្បធម៌ជាប្រមាថនឹងធ្វើជាដើមទុនតើប្តីប្រគុណធ្លាប់ឃើញមានមេដឹកនាំពិភពលោកណាគេប្រើវិធីប្រភេទនេះដឹកនាំទេកូនណាម្ចាស់ទៀតណាអត់មានទេទៀតបើតាមកណាសង្កេតមើលអ្នកដឹកនាំលើពិភពលោកហ្នឹងគេមិនដែលជេរប្រតិចគ្នាទេជាពិសេសដូចប្រទេសកុម្មុយនីសអីហ្នឹងជាដើមហ្នឹងយើងមើលបតែមួយមានតែស្រុកខ្មែរយើងទេដែលប្រើប្រព័ន្ធជេរម្រាយគ្នាតាមប៉ុស្តិ៍វិទ្យុឬតាមសង្គមអនឡាញហ្នឹងគឺយើងដឹងហើយថាអ្នកជេរហ្នឹងគឺមានពីរផ្នែកមានផ្នែកទី1គឺផ្នែកជេរបែបប្រព័ន្ធនយោបាយយើងត្រូវយល់ថាបែបប្រព័ន្ធនយោបាយហ្នឹងគឺមានការគ្រោះថ្នាក់ហានិភ័យដល់ប្រទេសជាតិខ្មែរយើងខ្លាំងណាស់ហ្នឹងគឺការជេរបែបប្រព័ន្ធនយោបាយវាមានលក្ខណៈបំផ្លាញ3យ៉ាងទៀតគឺបំផ្លាញស្ថាប័នព្រះមហាក្សត្របំផ្លាញស្ថាប័នសាសនានិងបំផ្លាញស្ថាប័នអរិយធម៌វប្បធម៌ខ្មែរយើងនឹងហើយបើលោកគ្រូមានចម្ងល់អីឲ្យស៊ូបន្តទៀតក៏បានដែរណាអឺលើសពីការបំផ្លាញយើងបានមើលឃើញថាគមិសនានឹងបានបំផ្លាញច្រើនណាស់ទៅហើយបើយើងមើលរឿងដែលវាស៊ីមេត្រីគ្នាពួកអ្នកកាន់អំណាចមានលទ្ធភាពបំផ្លាញ3រូបភាពបំផ្លាញទី1គឺទ្រព្យសម្បត្តិរបស់ជាតិមានលក់អគាររដ្ឋជាដើមបំផ្លាញទី2គឺធនធានធម្មជាតិមានព្រៃឈើបំផ្លាញទី3គឺបរិស្ថានប៉ុន្តែបុគ្គលខឹមវាសនានេះបានបំផ្លាញ2មិនទាន់មានអំណាចប៉ុន្តែបានបំផ្លាញ2បំផ្លាញទី1សិលធម៌សង្គមបំផ្លាញទី2គឺគេហៅណែបរិស្ថានសង្គមណា social environment អញ្ចឹងគិតបំផ្លាញសិលធម៌សង្គមនឹងពេញទំហឹងហើយគាត់ក៏បំផ្លាញនៃសង្គមបរិស្ថានសង្គមនឹងក៏ធ្ងន់ធ្ងរណាស់ដែរដូច្នេះបើយើងមើលទៅអំពីទុះកំហុសនៃការបំផ្លាញនឹងហាក់បីដូចជាអ្នកដឹកនាំអំណាចនឹងខឹមវាសនានឹងជាបុគ្គលបំផ្លាញដូចគ្នាហើយហេតុអីក៏ប្រពន្ធតឡាការមិនព្រមចាត់វិធានការតើប្រពន្ធតឡាការនឹងដោយការចោតប្រកាន់របស់ជីវរដ្ឋខ្មែរដែលហៅថាស្តង់ដា2ទេកណាណាពិតជាត្រឹមត្រូវដោយលោកគ្រូអន្តរដីកាអញ្ចឹងគឺប្រទេសខ្មែរយើងវាជាសង្គមមួយដែលមានរឿងអយុត្តិធម៌ជាច្រើនណាស់ដែលមិនត្រូវដោះស្រាយឲ្យប្រជាពលរដ្ឋតែប្រព័ន្ធស្តង់ដា2ហ្នឹងគឺយើងដឹងហើយថាជាប្រព័ន្ធមួយគេសំដែងមួយគេធ្វើដើម្បីជាការបំភន់ដើម្បីមតិមហាជនអាហ្នឹងបើបពុគ្នាគេតែបើចំពោះអ្នកប្រឆាំងដូចជាពុគណៈប្រឆាំងអីជាដើមហ្នឹងធ្វើអាហ្នឹងច្បាស់ជាជាប់ទោសនៅក្នុងច្បាប់របស់រដ្ឋតែបើបពុរបស់ខ្លួនអាហ្នឹងមិនជាប់ទោសទេដូចខំវាសនាអញ្ចឹង
ជាព្រះមហាក្សត្រជាពរដ្ឋខ្មែរជាប្រសងឬខាងសាសនានឹងជាច្រើនអង្គដែលត្រូវខមវេសនាជាគ្រប់បែបយ៉ាងតែមិនដែលលោកហ៊ុនសែននឹងយកចិត្តទុកដាក់ដោះស្រាយបញ្ហាជាមួយលោកខមវេសនាបែរជាទសើរមនុស្សខូចមនុស្សពាលវិញមនុស្សដែលមិនមានសិលធម៌ក្នុងសង្គមបង្រៀនខ្មែរយើងឲ្យចេះជេរគ្នាឲ្យចេះឆ្លោះដូចពាក្យអាសង្គិសអាឈាមថោកអីជាដើមឃើញក្មេងឥឡូវនេះគេយកទៅប្រើគ្នាគ្រប់គ្នាហ្មងដោយអាចអីចឹងអាហ្នឹងភាសានេះវាមិនមែនភាសាបណ្ឌិតអ្នកចេះអ្នកដឹងមិនមែនភាសាអ្នកប្រមុខរដ្ឋដឹកនាំទេបើសិនជាខមវេសនាដឹកនាំប្រទេសជាតិបានដំណើរទៅទៅអនាគតខ្ញុំកណាអាត្មាភាពថាច្បាស់ជាលោកខមវេសនាកំចាត់ស្ថាប័នប្រសងមុនគេបើថាជាទូចង្រៃរបស់គាត់ដូចលោកគ្រូអីចឹងត្រូវខមវេសនាសັບមិនតិចដងទេហ្នឹងអាហ្នឹងដោយសារអីដោយសារឃើញថាពួកយើងនេះជាពួកចង្រៃអីចឹងអាហ្នឹងជាពួកចង្រៃពួកប្រសងអញ្ចឹងស្ថាអាហ្នឹងវាមិនខុសអីពីនយោបាយរបស់យូនដែលគេមានវិធីបំផ្លាញខ្មែរយើងតាំងពីដើមមករឿងស្ថាប័នប្រសងហ្នឹងនៅកម្ពុជាក្រមយើងដឹងស្រាប់ហើយថាលោកកម្ពុជាក្រមរត់មកស្រុកខ្មែរយើងឬទៅប្រទេសដទៃទៀតដោយសារតែនយោបាយយូនគេមានកំចាត់ប្រសងគេដឹងថាប្រសងហ្នឹងជាមនុស្សចេះដឹងជាមនុស្សគ្មានការងារអីធ្វើដើម្បីចិញ្ចឹមជីវិតគ្រួសារដូច្នេះជាដួងព្រលឹងរបស់មនុស្សខ្មែរយើងម្ល៉េះហើយទៅគេបង្កើតអាក្រុមដែលជេរប្រសងជាអ្នកចេះអ្នកដឹងអ្នកប្រាជ្ញបណ្ឌិតនឹងដើម្បីបន្សាបនៅការជំនឿឬការជឿទៅឲ្យប្រជាជនយើងនឹងទៅជឿលើប្រសងឬជឿអ្នកចេះអ្នកដឹងហ្នឹងទៅជឿលើគេហ្នឹងគេពង្វក់នឹងស្ថាប័នហ្នឹងទៅមនុស្សកាលណាក៏អត់ចេះដឹងអានោះស្រួលគេញាក់ស្រួលគេដឹកនាំស្រួលគេអូសទាញស្រួលគេថាអីធ្វើចុះមូលហេតុអ្វីបានពលរដ្ឋខ្មែរនៅស្ងៀមពងើយកន្តើយមិនចូលរួមទៀមទារយុតិធម៌បើប្រៀបធៀបជាមួយនឹងព្រឹត្តិការដែលជួនផ្ដាច់ការគេប្រកាសមានករណីចំបៃខ្មៅជាដើមហេតុអ្វីក៏ពលរដ្ឋខ្មែរស្វាហាប់ដល់ម្លឹងហើយរហូតដល់មានអ្នកខ្លះទៀតផ្ដាច់ញាថាបើអ្នកណាបានទៅត្របកក្បាលចំបៃខ្មៅព្រមអុយលុយរាប់រយដុល្លារទៀតចុះករណីដែលបុគ្គលបង្កើតជាបកនយោបាយហើយជាប្រមុខដឹកនាំប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈហើយមិនមែនជាបុគ្គលសាមញ្ញធម្មតាទេសូម្បីតែព្រះមហាក្សត្រក៏បុគ្គលមីបកនេះជាមិនសញ្ជ័យមើលដែរដោយវាលើកឡើងក្នុងពាក្យមួយចំណុចថាព្រះមហាក្សត្រវាហៅខ្លួនវាថាអីព្រះអង្គព្រះអង្គអាចស្អីនេះដូច្នេះបើសិនជាប្រៀបធៀបមើលអ្វីដូចខ្ញុំកណាលើកឡើងវាជាទិដ្ឋភាពពិតត្រង់ករណីថាព្រះមហាក្សត្រនឹងលោករស់នៅក្នុងទីក្រុងភ្នំពេញហើយយើងមើលបរិស្ថានដែលជួនជាតិយួនកំតិចហើយរដ្ឋាភិបាលរបស់ហ៊ុនសែនផ្ដល់ឱកាសឲ្យយួនរស់នៅក្នុងបឹងទន្លេសាបហើយជុះផងនោមផងបង្ហូរមកកាត់មុខវៀងនឹងឯងហើយរដ្ឋាការទឹកនឹងយកទឹកពីទន្លេសាបនឹងទៅឲ្យខ្មែរផឹកអយតងស្ដាច់នឹងសយទឹកទន្លេសាបនឹងឯងមិនតែដឹកពីភ្នំក្លែនមកទេហើយដល់ខ្ញុំកណាលើកឡើងថាព្រះមហាក្សត្រនឹងខ្មែរនឹងសយនឹងផឹកទឹកនោមយូន
ហើយគេថាយើងនេះប្រមាថព្រះចេស្តាប៉ុន្តែយើងនិយាយការពិតយើងឃើញអានឹងកើតឡើងមែនឃើញថាក្រមរដ្ឋាភិបាលនឹងខឹងសម្បាណាស់នឹងចោទប្រកាន់ថាព្រះមហាក្សត្រនឹងសោយទឹកនោមយួនចុះអីឡូវបុគ្គលខឹមវាសនាជាអ្នកដឹកនាំនយោបាយជាបុគ្គលសាធារណៈយកពរដ្ឋធ្វើជាសត្រូវជេរព្រះមហាក្សត្រចេញផ្សេងដូចអំពងស៊ីម៉ាំងទៅហើយមិត្តខឹមវាសនាខ្លាយទៅជាអំពងស៊ីម៉ាំងហើយហេតុអីក៏អញ្ញាធូននៅពងីកន្តើយតើហ៊ុនសែននិងអញ្ញាធូនហ៊ុនសែនជាអ្នកទទួលផលពីនយោបាយរបស់ខឹមវាសនាទេកណាកណាពតិត្រំត្រូវហើយយើងដឹងហើយក៏ឡងទៅហើយគឺគណៈបកខមេសនាដែលសម្ព័ន្ធប្រជាធិបតេយ្យនេះគឺជាគណៈបកដែលអាយ៉ងរបស់លោកហ៊ុនសែនដើម្បីជេរនៅគណៈបកប្រឆាំងវាបដាលគណៈបកប្រឆាំងទៅជេរគ្នាគណៈបកប្រឆាំងគណៈបកប្រឆាំងនៅលើពិភពលោកគេតែងតែជេរអ្នកដឹកនាំបកកណ្ដាលអំណាចគេហៅអ្នកដឹកនាំតែខពវាសនាជាគណៈបកមួយដែលជាគណៈបកប្រឆាំងមួយតូចនៅក្នុងប្រព័ន្ធការដឹកនាំប្រទេសខ្មែរយើងមានគណៈបកប្រឆាំងដែលធំបំផុតគឺយើងដឹងហើយថាជាគណៈបកសង្គ្រោះជាតិតែលោកខំវាសនាមិនបានជាជួយរិះគន់ជួយជេរលោកហ៊ុនសែននោះទេបែរជាមកជេរលោកខំវាសនាលោកកំសខាលោកសំរៀងស៊ីនេះជាដើមប្រព័ន្ធគណៈបកសង្គ្រោះជាតិច្រើនហ្នឹងសំដែងឃើញថាជាការអាចជាបកអាយ៉ងរបស់លោកហ៊ុនសែនជាបកដែលស៊ីឈ្នួលជេរយើងថាជេរគេបានលុយខំវាសនាជេរបានលុយណាគេឲ្យគឺលោកហ៊ុនសែនហ្នឹងហើយអញ្ចឹងជាវិធីមួយដែលគេរោសំលេងឆ្នោតពីខំវាសនាដោយសារលោកហ៊ុនសែនហ្នឹងហើយបើឃើញមានព្រឹត្តិការណ៍ប្រហែលថ្ងៃនេះគេថាហេងយិនចំបៃខ្មៅនឹងឃើញខឹមវាសនាជីបាន700អជីបាន500ជិតបានអីចឹងទៅហេងយិននឹកស្មានតាជីឲ្យមិនជាប់គុកឲ្យបានឡានដូចខឹមវាសនាឥឡូវវាសនារបស់ហេងយិនមិនបានឡានដូចខឹមវាសនាទេបែរជាជាប់គុកវិញមែនចឹងហ៎ឃើញប្រហែលថ្ងៃនេះគេចេញប្រតិកម្មហ្នឹងណាណាឥឡូវកណាចំវេកញែកពីការជេរហ្នឹងគឺមានលក្ខណៈ2មួយជេរបែបប្រព័ន្ធនយោបាយនិងមួយជេរបែបឯកជនឬក៏លក្ខណៈបុគ្គលដែលមានការអអន់ចិត្តឬភាពអយុត្តិធម៌អ្វីមួយតែមានពាក្យជេរហ្នឹងជាកើតឡើងលើយើងនិយាយថាលក្ខណៈប្រព័ន្ធជេររបស់ខមិសនាហ្នឹងយើងប្រធានបទរបស់យើងគឺលើកខមិសនាតែវាតាកតងនឹងចំបៃខ្មៅណាកណាចំបៃខ្មៅផងដែលជាអ្នកជេរដែរជេរប្រហែលគ្នាពីហ្នឹងជាភាសាអីសំដៅបើខ្ញុំកណាមើលជាភាសាជាប្រហែលគ្នាប៉ុន្តែទំហំតែទំនួនទូសនីការជីនឹងមិនដូចគ្នាទេដោយសារចំបៃខ្មៅជាលក្ខណៈបុគ្គលតែខឹមវាសនាជាលក្ខណៈប្រព័ន្ធនយោបាយកណាមចាត្រឹមត្រូវប្រព័ន្ធនយោបាយនោះគឺមានការគ្រោះថ្នាក់ខ្លាំងណាស់ដល់ប្រទេសជាតិជាហានិភ័យមួយដែលបំផ្លាញមនសិការៈល្អល្អរបស់ជាតិខ្មែរមនុស្សជំនាន់ក្រោយនឹងយកតម្រាប់ជេរគ្នាយើងដឹងហើយដែលទទួលអរិយធម៌វប្បធម៌ពីខមេសនាស្អីខ្លះអាសង្គីអាចអាឈាមថោកខ្មែរទៅជួបគ្នាប្រើភាសានឹងដាក់គ្នាវាភាសាខ្វះការគោរពខ្វះការយកចិត្តទុកដាក់ខ្វះមេត្តាករុណាយកនឹងគ្នានឹងគ្នាឃើញយកតែពាក្យជេរដូចគ្នាមនុស្សដែលចេះជេរគ្នានឹងវាមិនអាចនឹង
ើឲ្យសង្គមហ្នឹងរស់នៅមានសេចក្តីសុខទេមានតែអ្នកខ្លះទៅគំនុំគុំគូនអន់ចិត្តអាហ្នឹងដោយសារពាក្យពិភាសាមិនពិរោះហ្នឹងភាសាជេរគ្នាដូចកែដូចឆ្មាដូចអីអញ្ចឹងវាអត់មានកើតអីផលប្រយោជន៍ដល់ទាំងគូសងខាងដូចនេះកម្មវិសនាបានសាប្រុសប្រព័ន្ធជេរបែបលក្ខណៈរបស់ជាតិខ្មែរយើងតែម្ដងបំផ្លាញទាំងស្ថាប័នសង្ឃបំផ្លាញទាំងស្ថាប័នព្រះមហាក្សត្រនិងស្ថាប័នផ្សេងផ្សេងដែលជាច្រើនលើលក្ខណៈជេរដូចបុគ្គលដូចចំបៃខ្មៅនឹងគាត់ជេរបើតាមគាត់និយាយគាត់ថាមានអ្នកដែលមកវាយគាត់ខោក្បាលគាត់ឲ្យពកអីគាត់ខឹងគាត់ជេរទៅតាមអារម្មណ៍នឹងតែជេរតែបុគ្គលនឹងតែ2-3អ្នកនឹងទប់អារម្មណ៍ជាងនេះគាត់ជេររបៀបដូចជាពូជខ្មែរសណ្ដានខ្មែរថោកអញ្ចឹងបានជាប្រទេសជាតិរលាយគាត់ជេររបៀបដូចថាគាត់ចេះដឹងរឿងប្រវត្តិសាស្ត្រខ្មែរអញ្ចឹងយើងដឹងស្រាប់ហើយថាប្រទេសខ្មែរពីដើមជាប្រទេសដែលធំនៅក្នុងដែនដីអាស៊ីអាគ្នេយ៍ហ្នឹងគឺគេហៅថាអាស៊ានឬពីដើមគេហៅសវណ្ណភូមិហ្នឹងមានតែម៉ូនខ្មែរនិងឥណ្ឌូនេស៊ីទេតែឥឡូវវាបែកជា10ប្រទេសហើយអាហ្នឹងអញ្ចឹងគាត់ជាបៀបលក្ខណៈដូចគាត់យល់ដឹងប្រវត្តិសាស្ត្រខ្មែរពីដើមទឹកដីធំឥឡូវទឹកដីតូចបែកជាប្រទេសជួនប្រទេសសៀមប្រទេសឡាវអីជាដើមហ្នឹងអាហ្នឹងក្នុងលក្ខណៈគាត់ជេរហ្នឹងគាត់ជាការដាស់តឿនតែគាត់ជេរទៅមហាជនចាប់អារម្មណ៍នេះលោកគ្រូបានសួរកណាថាហេតុដូចបានប្រជាជនខ្មែរយើងចាប់អារម្មណ៍សម្ដីហេងហេងចំបៃថ្មីរហែងយីនហ្នឹងព្រោះគេហៅថាមានអ្នកបន្តដូចជាក្រមពលមេនប្រេសញូឬជាដើមក្រមគេហ្នឹងជួយបន្តជួយនេះទៅពួកខ្មែរយើងដែលខ្វះការពិចារណាខ្វះវិភាគទៀតវាធ្វើឲ្យខុសកំហឹងជ្រោទៅដាក់ចំបៃខ្មៅហ្នឹងអាហ្នឹងគឺគាត់ខ្វះការពិចារណាបើយើងគិតដល់គូអរគុណគាត់ដែលយើងវាអញ្ចឹងមែនទឹកដីរលាយដោយសារអាកំណត់ទៀបថោករបស់បុគ្គលមួយចំនួនដែលបំផ្លាញដូចលោកហ៊ុនសែនអញ្ចឹងទៀបថោកបំផុតបំផ្លាញជាតិខ្មែរយើងបំផុតគឺលោកហ៊ុនសែនហ្នឹងនាំជន់បរទេសនាំយួននាំចិននេះមកបំផ្លាញវប្បធម៌ខ្មែរយើងបំផ្លាញជាតិខ្មែរបំផ្លាញទឹកដីខ្មែរយើងកាត់កោះត្រលដីតាមជាតិឯនេះណាអានេះបានគួរឲ្យភ័យខ្លាចសំដីចំបៃខ្មៅនោះមិនគួរឲ្យខ្លាចទេព្រោះគាត់អត់មានបពុគ្នាប្រពន្ធអីនេះអានេះខ្ញុំកណាសូមលើកជាតលហីកនឹងយកមកជាច្រើនទៀតដូចជាក្រុមហ៊ុនចិនរ៉ូស៊ីតដើមការងារយើងអានោះចិត្តតែបំផ្លាញចិត្តខ្មែរតែពលរដ្ឋខ្មែរយើងគាត់អត់ចេះពិចារណាប្រឆាំងតស៊ូបើអ្នកអត់អំណាចឬក៏អ្នកគ្មានតំណែងបុណ្យស័ក្តិនិយាយភាសាឌីលទេឌីលប្រជាជនខ្មែរយើងចេះការពារចេះគឺពុះគញ្ជ្រោកំហឹងដាក់តែចំពោះបុគ្គលដែលកាន់អំណាចមានតំណែងមានលុយមានកាក់ខ្មែរយើងមិនដែលចេះរឺយុត្តិធម៌ឲ្យទេគឺបានន័យថាពួកអ្នកមានលុយមានអំណាចដូចជាពួកអតិទេពដូចជាពួកទេវតាដូចពួកព្រំនឹងពួកបុរដ្ឋខ្មែរយើងទោះបីថាពួកនឹងបំផ្លាញជាតិខ្មែរយើងក៏ដោយដូចកັບប្រិឈើបំផ្លាញលូចប្លន់ដីប្រជាពលរដ្ឋដែរប្រជាពលរដ្ឋខ្មែរយើងដែរហ៊ានតវ៉ាដែរឃើញគេមានតែខ្លាចអានេះបានន័យថាខ្មែរយើងខ្លាំងបានតែជំគ្នា
មិនមានអំណាចបុណ្យស័ក្តិតែចំពោះអ្នកដែលមានអំណាចបុណ្យស័ក្តិខ្មែរយើងមិនសូវជាមានកំហឹងជ្រុះពោះកញ្ជ្រោលដូចជាតិសាសន៍ដទៃដូចនៅវេនេស៊ុយឡាជាដើមអូខេតាំងឡើងរកទៀតចំណុចនេះខ្ញុំកណាមើលឃើញថាទង្វើដែលអាចធ្វើឲ្យមានបញ្ហាដល់ពលរដ្ឋភាពទឹកដីដែលជាចាប់អារម្មណ៍តិចឧទាហរណ៍ដូចយូនបោះពង្គោលព្រំដែនរង្កិលព្រំដែនចិនហូចូលមកពីងស្រុកហើយចិនប្រើអំពើហិង្សាអាណាធិបតេយ្យយងក្នុងប្រទេសយើងដែលជាចាប់អារម្មណ៍តិចទួយដល់ពេលចំបៃខ្មៅនឹងប្រើប្រាស់ពាក្យសម្ដីក្នុងនាមបុគ្គលដែលសង្គមគេមិនទាន់បានអោយតម្លៃខ្ពស់ដល់កម្រិតផងដែលជាយកគ្នាមកធ្វើជាឧបករណ៍ហើយមិនត្រឹមតែប៉ុណ្ណោះឃើញមានអ្នកខ្លះនឹងតាំងខ្លួនជាអាចារ្យផងក៏ប៉ុន្តែប្រើសម្ដីហិង្សាថាបើសម្លាប់អាចំបៃខ្មៅនឹងបានគេសុខចិត្តជាប់គុកដូរជីវិតប៉ុន្តែបើសិនជាអាចារ្យម្នាក់នឹងហ៊ាននិយាយថាបើអ្នកណាដេញចិនបានពីស្រុកខ្មែរអ្នកណាដេញយូរនៅអស់ពីស្រុកខ្មែរខ្ញុំសុខចិត្តពាក្យលីជីវិតបើហ៊ានធ្វើអានឹងខ្លាំងហ្មងអានឹងបានល្អអានឹងបានបានផលប្រយោជន៍ទៅជាតិក៏ប៉ុន្តែដល់ពេលចំបៃខ្មៅក្រិនតែកូនក្មេងម្នាក់មិនគួរចាប់អារម្មណ៍ទេតែចំណុចនេះដែលគុណមើលឃើញថាមិនថានេះជាព្រឹត្តិការណ៍ដែលជួនបដិការគេប្រកាសដើម្បីទាញផលពង្វែដានទេបើទស្សនៈខ្ញុំកណាមើលឃើញថាគេពង្វែដានក្នុងស្ថានភាព4ធំស្ថានការណ៍ធំទី1ដែលប្រពន្ធរដ្ឋាភិបាលភីខ្លាំងជាងគេគឺដំណើរមាតុភូមិនិវត្តរបស់លោកសំនឹងស៊ីស្ថានការណ៍ក្តៅទី2ព្រឹត្តិការណ៍ទី2គឺអង្គការធ្លាក់ថ្លៃដែលប្រជាពលរដ្ឋនឹងកំពុងតែប្រឈមស្ថានការណ៍ទី3គឺអំពីបញ្ហា EBA ធ្វើម៉េចឲ្យប្រជាពលរដ្ឋគុំចាប់អារម្មណ៍ព្រោះអានឹងជាអាយុជីវិតសេដ្ឋកិច្ចកណ្ដាលអំណាចរបស់លោកហ៊ុនសែនហើយរឿងទី4ព្រឹត្តិការណ៍ទី4គឺរឿងបញ្ហាអាមេរិកកាំងហើយចេញសេចក្តីថ្លែងការណ៍អំពីការផ្តល់ឱកាសឲ្យជនរៀបចំបន្ទាយនៅខេត្តកោះកុងហើយអំណាចប្រមូលផ្ដុំនៅក្នុងគណៈបកប្រជាជនកម្ពុជាអាចនឹងមានឱកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីបើកឱកាសឲ្យជនដាក់ប្រតិយុធពេញលេញណាប្រហែលជារឿងទាំង4នេះព្រឹត្តិការណ៍ធំទាំង4នេះដែលគេរៀបចំចំបៃខ្មៅធ្វើឧបករណ៍ហើយគេច្រើនតែរៀបព្រឹត្តិការណ៍អញ្ចឹងដើម្បីពង្រឹងដានជាឧទាហរណ៍ក្នុងឆ្នាំ2017 16និង17គេបានប្រើមនុស្សប្រុសម្នាក់ស្រីម្នាក់គឺស្រីចម្រើនគេយកស្រីចម្រើនមនុស្សរៀងស្រដៀងដូចជានឹងចំបៃខ្មៅអញ្ចឹងគេយកស្រីចម្រើនមកដើរធ្វើបាតកម្មប្រឆាំងនឹងក្រុមសខាគ្រប់វេទិកាទាំងអស់គេយកចៅតាធីសវណ្ធានឹងយកមកបង្កើតឲ្យបងប្អូនខ្មែរយើងស្ទើរអាកលែងនឹងមើលអានឹងមិនទាន់ឲ្យចាត់ទុកថានឹងជារឿងពិតរឿងសង្គមមែនទែនប៉ុន្តែសមត្ថភាពរបស់រដ្ឋាភិបាលលោកហ៊ុនសែនសប្ងៃនេះមិនមានសមត្ថភាពដោះស្រាយបញ្ហាទេគឺមានសមត្ថភាពត្រឹមបង្កើតព្រឹត្តិការណ៍ដូរនឹងព្រឹត្តិការណ៍ដូច្នេះអារឿងករណីចំបៃខ្មៅនេះគ្រប់គ្នាគឺនាំគ្នាប្រុងប្រៀតណាស់តែខ្ញុំកណានិយាយរឿងផ្ទុយគេរហូតដល់ញាតិញោមមួយចំនួនចោទថាអូដែលគុណផ្សាយពាណិជ្ជកម្មអុយទេយើងត្រូវហ៊ានប្រើប្រាស់បញ្ញារបស់យើងទាញយកផលប្រយោជន៍ពីព្រឹត្តិការណ៍ដែលជន់ផ្ដាច់ការគេបង្កើតអញ្ចឹងដែលគុណមានសំណូមពរដល់ប្រជាខ្មែរអុយចូលរួមទៀមទាកម្រិតណាដើម្បីធានាថាខឹមវាសនាមកទទួលទូសតាមផ្លូវច្បាប់ចំពោះមុខច្បាប់ដែលបានជីប្រមាថប្រជាខ្មែរជីប្រមាថពូជសាសន៍និងព្រះមហាក្សត្ររបស់ប្រជាខ្មែរនេះតើប្រជាខ្មែរត្រូវក្លាហានដូចជាចូលរួមសកម្មភាពចំបៃខ្មៅទេបើចំបៃខ្មៅក៏ក្លាហានម្លេះជាប់បុគ្គលខឹមវាសនាប្រមាថជាប្រពន្ធនយោបាយមិនក៏នៅស្ងៀមពងីកន្តើយម្លេះតើប្រជាខ្មែរក៏ជាអ្នកមានចំណែកក្នុងការបង្កើតស្តង់ដារ2ដែរកណាមួនកណាគឺពិតជាត្រឹមត្រូវដែលពលរដ្ឋខ្មែរយើងត្រ
រូវតែហ៊ានក្លាហានទប់ទល់ជាមួយនឹងបុគ្គលដែលមានអំណាចដែលធ្វើខុសបំផ្លាញប្រទេសជាតិយើងអាហ្នឹងយើងគួរតែហ៊ានដូចជាចំពោះការជារបស់ខមវាសនាដែលជាបុគ្គលម្នាក់ពូកែយើងហៅថាពូកែជាគ្រប់ពិធីសាសកណាធ្លាប់ពួកខាងនឹងជេកណាសັບ 100% ដែរហ្នឹងហើយឲ្យតែប្រសងអង្គណានិយាយរឿងប្រទេសជាតិនិយាយរឿងអ្វីដែលវានាំឲ្យប្រទេសខ្មែរយើងមានភាពល្អគ្នានឹងគឺខំវេសនានឹងតាមជាលោកនឹងដូចនេះចឹងនេះគេហៅថាដូចឆ្លើងចឹងដល់ខំលោកអានឹងគឺដូច្នេះបុគ្គលខំវេសនានេះជានៅប្រជាពលរដ្ឋជាព្រះមហាក្សត្រគូតែមានទោសដូចចំបៃខ្មៅចឹងហើយសូមឲ្យប្រជាពលរដ្ឋទាំងអស់ក្រោកឡើងពេជ្រហ៊ានប្រឆាំងក្លាហានដូចចំបៃខ្មៅអញ្ចឹងមិនថាខំវេសនាទេលោកហ៊ុនសែនក៏ដោយបុគ្គលណាក៏ដោយដែលបំផ្លាញប្រទេសជាតិយើងត្រូវតែហ៊ានក្រោកឡើងអានឹងបានជាអ្នកការពារប្រទេសជាតិរបស់ខ្លួនឯងចុះបើឲ្យមនុស្សដែលមានអំណាចមកបំផ្លាញប្រទេសជាតិយើងអានឹងថ្ងៃក្រោយទៅកូនចៅញាតិញោមច្បាស់ជាវេទនារងទុក្ខហើយអានឹងដោយសារអីដោយសារយើងខ្លាចឥទ្ធិពលរបស់មនុស្សដែលមានអំណាចបើមនុស្សមានអំណាចធ្វើត្រឹមត្រូវធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនធ្វើឲ្យប្រទេសយើងរស់នៅមានសេចក្តីសុខសន្តិភាពអានឹងយើងគួរតែគោរពកោតខ្លាចតែបើបុគ្គលដឹកនាំអំណាចហើយប្រព្រឹត្តអំពើអាក្រក់បំផ្លាញជាតិទ្រព្យសម្បត្តិអូនតាខ្មែរយើងគួរតែក្លាហានយើងគួរតែហ៊ាននិយាយតវ៉ាចំពោះបុគ្គលបែបនេះយើងមិនខ្លាចទេអ្វីដែលយើងខ្លាចគឺយើងធ្វើខុសតែបើយើងមិនខុសយើងគូតែហ៊ានតវ៉ាទាំងអស់គ្នាចំណុចនេះគឺប្រជាពលរដ្ឋខ្មែរយើងខ្សោយណាខ្សោយបើប្រៀបធៀបប្រទេសគេនៅជិតខាងមិនបាច់ទៅប្រៀបធៀបប្រទេសលោកសេរីនៅអឺរ៉ុបនៅអាមេរិកទេយើងគិតថាដូចថៃអញ្ចឹងខ្ញុំកណាធ្លាប់នៅស្រុកថៃទៅឡាវទៅយួនអីប្រជាជនគេមានគំនិតការពារប្រទេសជាតិការពារបុគ្គលអាក្រក់ហើយចំពោះខ្មែរយើងទេដោយប្រទេសគេអត់ការពារបុគ្គលអាក្រក់ទេប្រទេសគេគេការពារបុគ្គលល្អគេកម្ចាត់បុគ្គលអាក្រក់ណាយើងខ្ញុំកណានិយាយមិញបើហើយជានេះតែប្រហែលខ្ញុំកណាចង់ផ្ដល់អារម្មណ៍ថាគេការពារមនុស្សល្អតែគេគេធ្វើដើម្បីកម្ចាត់បុគ្គលអាក្រក់បុគ្គលណាដែលកម្ចាត់នោះគេមិនមែនទៅកាប់សម្លាប់ទេដូចជាការបោះឆ្នោតអីចឹងលើ4ឆ្នាំម្ដងអញ្ចឹងគេទៅបោះឆ្នោតអាហ្នឹងគេទម្លាក់គេកម្ចាត់ទៅដោយសន្តិវិធីដោយសន្តិវិធីក៏បោះឆ្នោតហ្នឹងតែចំពោះប្រទេសយើងវាមានអរូបភាពអំពើពុករលួយអំពើអាក្រក់នោះវាល្អិតវាល្អិតជាងគេដូចថាកេងប្រវ័ញ្ចពុករលួយសោកប៉ាន់រឿងគ្រប់បែបយ៉ាងនៅអំពើអាក្រក់នោះគឺខ្មែរយើងឆ្លាតនឹងចេះដឹងហើយយើងហៅថាឆ្លាតអំពើអាក្រក់នោះអានោះគ្រប់បែបយ៉ាងគឺប្រកែណាដាក់អារឿងអំពើល្អនឹងអ្នកដឹកនាំយើងមិនសូវពូកែមិនសូវយកមកអនុវត្តដើម្បីមែនទេទៅខ្ញុំកណាអាណិតពុរដ្ឋខ្មែរវិញពុរដ្ឋខ្មែរមិនអាក្រក់ទេក៏ប៉ុន្តែពុរដ្ឋខ្មែរនេះមើលឃើញគំរូអាក្រក់សូមបីតែនៅលើវេទិកាសាធារណៈ
ដែលនាយករដ្ឋមន្ត្រីបានទៅចែកសញ្ញាបត្រក្តីទៅជួបជុំមន្ត្រីរាជការក្តីគឺនាយករដ្ឋមន្ត្រីនឹងពន្យល់តែមុខវិជ្ជាអាក្រក់អាក្រក់គឺមុខវិជ្ជាជាប្រមាថអញឯងហ្នឹងហើយរឿងដែលអាក្រក់ខ្លាំងជាងគេហ្នឹងគឺនាយករដ្ឋមន្ត្រីនឹងជាទូអង្គអ្នកលក់ស្ថាប័នរបស់រដ្ឋហ្នឹងគឺលក់ឲ្យគេលក់ឲ្យគេធ្វើជំនួញឧទាហរណ៍គេឲ្យប្រពន្ធអនុគ្រោះពន្ធហើយគេគ្រាន់តែយកទងជាតិខ្មែរទៅដាក់លើនាវារបស់គេគេដាក់អីវ៉ាន់លក់ពេញពិភពលោករឿងលក់ទី1រឿងលក់ទី2នាយករដ្ឋមន្ត្រីខ្មែរនឹងលក់អត្តសញ្ញាណឲ្យជនជាតិបរទេសគឺបើសិនជាគ្មានភ្លើងខៀវពីនាយករដ្ឋមន្ត្រីនិងឧបនាយករដ្ឋមន្ត្រីទេគ្មានអ្នកណាហ៊ានធ្វើអត្តសញ្ញាណលក់50ដុល្លារ100ដុល្លារហើយគ្មានអ្នកណាហ៊ានធ្វើប៉ាសពតលក់ឲ្យជនបរទេសទេប៉ុន្តែប្រទេសខ្មែរយើងនេះអ្នកដឹកនាំវាគំរូអាក្រក់ពេកមកគំរូអាក្រក់មកពីនាយករដ្ឋមន្ត្រីនឹងធ្វើប៉ាសលិខិតឆ្លងដែនលក់ឲ្យអ្នកស្រីយើងលក់30ម៉ឺនដុល្លារដូច្នេះពលរដ្ឋខ្មែរខ្ញុំកណាមើលឃើញថាអត់អាក្រក់ហើយក៏មិនមែនពលរដ្ឋខ្ជិលច្អូសពឹកសពួនប៉ុន្មានទេប៉ុន្តែវាគ្មានគំរូវាគ្មានគំរូល្អឲ្យពួកគាត់រៀនតាមរៀបសັບទស្សនវិទ្យមកហើយគាត់ឃើញថាអ្នកបង្កើតគំរូអាក្រក់ឲ្យពួកគាត់ធ្វើតាមជាទូអង្គឧទាហរណ៍រឿងក្លាហានចាប់ចំបៃខ្មៅដែលពួកគាត់ពពាកពពូននេះណាដោយសារពួកផ្ដាច់ការបើឱកាសឲ្យមើលពួកផ្ដាច់ការនឹងគេរៀបផែនការប៉ុនខ្ញុំកណាមើលឃើញគេរៀបផែនការដើម្បីលេងក្មួយគេទេដើម្បីលេងហ៊ុនជាឲ្យចេញពីគុកទេវាដោយសារបើលេងហ៊ុនជាឲ្យចេញពីគុកត្រង់មិនមានធ្វើព្រឹត្តិការអីឲ្យក្មួយគេនឹងចាប់ទុកជាអ្នកស្នេហាជាតិទេបើខូចត្រកូលហ៊ុនព្រោះត្រកូលហ៊ុននឹងវាស្អុយយូរណាស់ហើយវាកាត់គន្រងក្របីយូរណាស់ហើយក៏ដូច្នេះគេរៀបចំមកព្រឹត្តិការនឹងតែមើលណ៎នឹងប្រហែលអញ្ចឹងហើយមើលទៅហើយវាមានច្រើនណាស់ដែលប្រជាពលរដ្ឋខ្មែរយើងត្រូវពិចារណារឿងការជេរនឹងយើងប្រធានបទយើងគឺថាខំវាសនាជេរព្រះមហាក្សត្រជេរប្រជាពលរដ្ឋខ្មែរបែរអត់មានទោសនៅអង្គុយដេកស៊ីសុខសំណុកស្រួលទៅវិញហើយហ៊ុនសែននឹងក៏ជេរអ្នកដតីដូចជាលោកជេលោកសំរងស៊ីអីជាដើមគាត់ជេសម្ដីគាត់ហ្នឹងអ្នកដឹកនាំគេទាំងប្រទេសហើយនិយាយភាសាសម្ដីមិនសូវល្អស្ដីឯងាអីហ្នឹងវាជាសម្ដីរបស់មនុស្សពីមនុស្សក្មេងតាមភូមិតាមស្រុកអាហ្នឹងគេមិនថាទេអូខេឥឡូវយើងធ្វើការប្រៀបធៀបមើលព្រៀបធៀបសម្ដីនាយករដ្ឋមន្ត្រីនិងសម្ដីមីបកសម្ពន្ធដើម្បីប្រជាធិបតេយ្យខឹមវាសនានឹងគឺបុគ្គលទាំងពីរនេះមានសម្ដីមិនខុសគ្នាប្រមាណទេគឺសម្ដីអសរោះដូចគ្នាកណាលោកស្ដាប់សម្ដីមីបកសម្ពន្ធដើម្បីប្រជាធិបតេយ្យបន្តិចយើងធ្វើអត្ថបាយបន្តខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ខ្ញុំមិនយកទី1ខ្មែរហ្នឹងមានឈ្មោះរបស់គេរួចហើយប្រទេសខ្មែរហ្នឹងមានឈ្មោះនៅកអង្គការសហជីវជាតិហើយទី2ពូជហ្នឹងខ្ញុំខ្ពើមណាស់ពូជខ្មែរហ្នឹងខ្ញុំមិនមែនខ្មែរទេប្រទេសខ្ញុំថ្មីខ្ញុំយកទាំងចាស់ទាំងក្មេងទៅទាំងអស់ប្រទេសខ្ញុំថ្មីគឺប្រទេសសម្ព័ន្ធកាន់ប៉ាសពតជាតិសាសន៍របស់យើងគឺជាតិសាសន៍សម្ព័ន្ធពូជសាសន៍នេះគឺពូជសាសន៍សម្ព័ន្ធដែលមានកំណើតពីស្រុកថៅទាបគឺស្រុកខ្មែរចាក់ថាអាចិតគុណអរគុណប្តីប្រគុណដោយប្តីប្រគុណបានស្ដាប់ឮម្បាញ់មិញហើយគឺគិតចាត់ទុកថាពូជខ្មែរនឹងពូជថោកទាបគិតខ្ពើមសម្បើមណាស់
ហើយគាត់រៀបចំបង្កើតប្រទេសថ្មីមួយគឺប្រទេសសម្ពឿនដែលពូជអ្នកសម្ពឿនទាំងចាស់ទាំងក្មេងយកទៅពីប្រទេសថោកទាបគឺប្រទេសខ្មែរប៉ុន្តែបើយើងមើលគ្រាប់ពូជបើវាស្អុយដាំវាមិនដុះហើយបើសារធាតុពូជទៅពីណាវាច្រើនថាមានរសជាតិដូចគ្នាឧទាហរណ៍ពូជដូងដាំទៅកើតដូងពូជតឡាចដាំទៅកើតតឡាចដូច្នេះបើពូជសម្ពឿននឹងយកទៅពីប្រទេសថោកទាបប្រទេសមានសាអេគឺប្រទេសខ្មែរដែលខ្ញុំមានស្នាហៅថាខ្មែរគឺពូជឆ្កែហ្នឹងណាហើយបើសិនជាពូជសម្ពឿនកាន់លិខិតឆ្លងដែនសម្ពឿនឆ្កែទេសាច់ឆ្កែព្រោះប្រទេសដែលពូជដែលទៅនឹងគឺទៅពីពូជឆ្កែហ្នឹងឯងដូច្នេះហើយបើយើងមើលបើសិនជាអ្នកដែលតាមខ្ញុំវាសនាបើអ្នកដែលតាមខ្ញុំវាសនាចេះធ្វើការត្រិះរិះពិចារណាពូជទៅពីឆ្កែឆ្កែវាមិនដែលកូនឆ្កែចេញមកក្របីវាអត់មានទេមានបើពូជឆ្កែចេញមកឆ្កែហើយខ្ញុំវាសនានិយាយថាខ្ញុំខ្ពើមណាពូជខ្មែរពួកខ្ញុំមិនមែនខ្មែរទេខ្ញុំនឹងបង្កើតប្រទេសថ្មីមួយគឺប្រទេសរបស់ខ្ញុំមិនយល់ទេប្រទេសខ្មែរព្រោះមាននៅក្នុងវិជាអង្គការសហជីវជាតិហើយគឺប្រទេសខ្ញុំថ្មីដែលប្រជាពលរដ្ឋខ្ញុំយកទៅទាំងក្មេងទាំងចាស់ឲ្យទៅរស់នៅប្រទេសខ្ញុំគឺប្រទេសសម្ពឿនកាន់លិខិតឆ្លងដែនរបស់ប្រទេសខ្ញុំគឺប្រទេសសម្ពឿនហើយពូជរបស់សម្ពឿនគឺពូជដែលទៅពីពូជថោកទាបគឺពូជខ្មែរមានស្រែអែណែពូជឆ្កែដូច្នេះបើសិនជាពូជរបស់សមាជិកប្រទេសសម្ពឿនហ្នឹងវាទៅពីពូជឆ្កែអញ្ចឹងសម្ពឿនក៏ឆ្កែចាក់ខ្ញុំវាសនាហ្នឹងក៏ឆ្កែដែរដូច្នេះបើយើងត្រូវនេះពិចារណាវាអត់អាចមានពូជឆ្កែចាញ់មកក្របីឯងពូជឆ្កែចាញ់មកឆ្កែអញ្ចឹងខ្ញុំវាសនាត្រៀមបង្កើតប្រទេសសម្ពឿនដែលថាទៅពីពូជថោកទាបពីប្រទេសថោកទាបគឺប្រទេសខ្មែរហ្នឹងគឺប្រទេសឆ្កែអញ្ចឹងប្រទេសខ្ញុំវាសនានឹងប្រទេសឆ្កែហើយឥឡូវយើងមើលមួយទៀតអត់អាចមានប្រទេសណាពិភពលោកណាដែលគេលក់ដីឲ្យធ្វើប្រទេសទេយើងភ្លើតឃើញគេធ្វើសង្គ្រាមយកទឹកដីឥឡូវឧទាហរណ៍ថាបើសិនជាមានប្រទេសណាលក់ដីឲ្យធ្វើប្រទេសគ្មានអ្នកណាមានលុយទិញប្រទេសខ្លាំងជាងអាមេរិកកាំងទេបើសិនមានអ្នកណាលក់ដីឲ្យធ្វើប្រទេសភ្លាមអាមេរិកកាំងទិញមុនគេយើងមើលឧទាហរណ៍ប្រទេសអាមេរិកកាំងដែលមានអាយុកាលជាង300ឆ្នាំកន្លងមកនេះអាមេរិកកាំងគ្មានភាសាអាមេរិកកាំងគ្មានប្រទេសហើយគ្មានប្រជាពលរដ្ឋអាមេរិកកាំងគឺជាប្រទេសដែលអ្នកដែលនាំគេបង្កើតទឹកដីគេច្បាំងយកពីពួកឥណ្ឌៀណាភាសាគេនិយាយភាសាអង់គ្លេសរបស់ប្រទេសអង់គ្លេសហើយគេប្រជាពលរដ្ឋគឺចម្រុះជាតិសាសន៍នៅលើពិភពលោកនេះអានេះបានគេជាអ្នកបង្កើតពូជសាសន៍គេបង្កើតប្រទេសមែនហើយបើសិនជាមានប្រទេសណាលក់ដីឲ្យធ្វើប្រទេសមែនមិនមែនឆ្កែខឹមវាសនាអាចមានលុយទិញមុនគេដែរព្រោះខឹមវាសនាថាពូជខ្មែរគឺមានស្រែអែហើយឆ្កែខ្មែរនឹងតម្លៃស្មើឆ្កែអញ្ចឹងកើតនឹងអស់មនុស្សពីស្រុកខ្មែរពីពូជថោកទាបនឹងទៅរស់នៅប្រទេសសម្ពឿនគឺពូជឆ្កែដូចតែគ្នាអញ្ចឹងមានតែខឹមវាសនានឹងទិញប្រទេសធ្វើដាក់ឆ្កែដូចខឹមវាសនាថាហ្នឹងពូជឆ្កែហ្នឹងប៉ុន្តែអាត្មាសូមមិនចូលរួមគាំទ្រទស្សនៈឆ្កែហ្នឹងទេកណាណាណាចង់បញ្ជាក់ថាសម្ដីដែលខំវាសនានិយាយមិញហ្នឹងថាចង់បើសិនមានគេលក់ប្រទេសគាត់នឹងបង្កើតប្រទេសងួយល្បីបគឺបីពីគេឆ្លៀនពៀនដោយលោកគ្រូនិយាយថាគេចង់បានប្រទេសអ្នកដតីគេមានពិធីសាសច្រើនយ៉ាងណាស់ពិធីសាសមួយដែលគេតែងសម័យនេះភាគច្រើនគេមានលុយគេដើរតែងពិធីតែងហ្នឹងគឺគេតែងដូចជាយើងឮពលរដ្ឋមានហើយអាមេរិកកាំងតែងអាឡាស្កាពីរុស្ស៊ីអាហ្នឹងគឺប្រទេសគេមានលុយតែវិធីសាសហ្នឹងវាគេមិនងាយលក់ទេ
គេបើសិនគេប្រទេសនោះលក់ក៏គេវាយប្រទេសដទៃយកមកលក់ឲ្យនេះដែរគេចែកគ្នាមហាអំណាចមហាអំណាចហ្នឹងដើម្បីគ្រប់គ្រងតែវិធីសាស្ត្រដែលគេកណ្ដាលប្រទេសអ្នកដទៃភាគច្រើនគេធ្វើសង្គ្រាមមួយសម័យមុនវាអាសាឃើញវាអាសាលឺអាសាយើងមើលប្រវត្តិសាស្ត្រគេធ្វើលក្ខណៈសង្គ្រាមបង្កើតកម្លាំងមនុស្សច្រើនដើម្បីច្បាំងឬបង្កើតអាវុធជាច្រើនដើម្បីច្បាំងគូតស៊ូជនជាតិឬក្រុមកុលសម្ព័ន្ធហ្នឹងក្រុមសម្ព័ន្ធណាដែលកុលសម្ព័ន្ធណាមានគ្នាច្រើនហ្នឹងមានសិទ្ធអាចយកទឹកដីប្រទេសហ្នឹងបានឥឡូវដូចជាពីដើមប្រទេសខ្មែរយើងមានកុលសម្ព័ន្ធជាច្រើនឥឡូវយើងនិយាយថាកុលសម្ព័ន្ធថៃស៊ីមនៅកើតដំបូងនៅសកលតីហ្នឹងនៅក្បែរឈិងម៉ៃហ្នឹងយើងគិតថាកុលសម្ព័ន្ធមួយនៅក្រមអាណាចក្ររបស់តេជវរមន្ត្រី7ជាកុលសម្ព័ន្ធមួយដែលមានអំណាចដល់សពថ្ងៃហ្នឹងដោយសារអីដោយសារគេមានវិធីធ្វើសង្គ្រាមច្បាំងជាមួយយើងម្ចាស់ទឹកដីខ្មែរយើងណាបានហើយដូចយូរអញ្ចឹងគេមានវិធីសាស្ត្រគេយកទឹកដីកម្ពុជាក្រមបានឥឡូវគេចាប់ផ្ដើមយកខ្មែរយើងលើអានោះវិធីសាស្ត្រហ្នឹងគេប្រើវិធីដោយរូបមន្តដូចសពថ្ងៃអញ្ចឹងបដោយជន់ជាតិយូនជន់ជាតិដតីហូមមកក៏ប៉ុន្តែយើងមើលអានឹងវាមានភាពប្រកបនិយមតាមបែបប្រវត្តិសាស្ត្របើយើងមើលចំណុចខឹមវាសនាដែលកុហកដោយយករូបភាពមនុស្សសេចក្តីតនាទៅបោកកូនចៅរបស់ខ្លួនហើយធ្វើជាអ្នកដឹកនាំនយោបាយចង់ឲ្យគេហៅខ្លួនថាជាពុកមិនហ៊ានស្រមៃទេកូនពេលដែលមានពុកគេធ្វើបាបកូនប៉ុណ្ណេះហើយចុះអត់ពីពុកតែគេធ្វើបាបកូនប៉ុណ្ណាចុះឥឡូវមុនពុកនឹងគេធ្វើបាបកូនណាម៉េចហើយឥឡូវពុកធ្វើអីបានឲ្យកូនហើយហើយរឿងទី1រឿងទី2ពុកចង់រីលុយពីកូនដែលកើតពីប្រទេសថោកទាបគឺប្រទេសខ្មែរពុកនិយាយថាពូជខ្មែរនឹងកើតអត់ចង់បានតិចទេខ្ញុំមិនមែនខ្មែរទេពូខ្មែរនឹងថោកទាបណាស់ប៉ុន្តែពុកចង់រីលុយពីកូនដែលមានដើមកំណើតខ្មែរនឹងទៅទីងប្រទេសហើយកូនរបស់ពុកសត្វតនិកក្រតើអាចមានភាពប្រកបនិយមយ៉ាងដូចម្តេចទៅបើសិនជាមានគេលក់ដីកន្លែងណាមួយហើយពុកលៃដើររីលុយតនេះមកពឿនរៀលតនោះមកពឿនរៀលហើយដីដែលគេលក់ធ្វើប្រទេសមួយហ្នឹងប្រហែលជា4 5ពាន់លានដុល្លារហើយដល់ពុកហ្នឹងមានសមត្ថភាពរីលុយតាមហេតដែកមកបងថ្លៃវិទ្យុខ្លះឲ្យពុកចាយខ្លះអីខ្លះហ្នឹងមួយខែបាន5 6ម៉ឺនដុល្លារទៅ10ម៉ឺនដុល្លារប៉ុណ្្នឹងទេតើពុកត្រូវការប្រើពីលប្រមាណដើម្បីបានទិញដីធ្វើប្រទេសសម្ពន្ធហ្នឹងដូច្នេះនេះគឺជាវិធីបោកដូច្នេះហើយបងប្អូនខ្មែរអ្នកដែលតាមការប្រកបប្រកាសរបស់បុគ្គលខឹមវាសនាថាទិញដីធ្វើប្រទេសនេះគឺជារឿងខុសស្រឡះរឿងស្រមើស្រមៃយ៉ាងណាក៏ដោយចុះខុសច្បាប់វាអត់អាចមានទស្សនវិជ្ជាច្បាប់ទេហើយក្រៅត្រូវមានទោសត្រូវមានទោសមែនទេឥឡូវបើសិនជារដ្ឋាភិបាលនឹងប្រកាសពជារដ្ឋាភិបាលនឹងអនុវត្តច្បាប់ដែលមានស្តង់ដារតែមួយខឹមវាសនាគេអាចចោតបានទៅលើការបង្កើតអបគុំបំដីប្រទេសខឹមវាសនានឹងត្រូវតែចាប់យកមកកាត់ទោសប៉ុន្តែប្រហែលជាខឹមវាសនាបានផ្ដល់ផលប្រយោជន៍ជាលក្ខណៈនយោបាយទៅឲ្យលោកហ៊ុនសែនពីព្រោះខឹមវាសនាការចាប់ផ្ដើមធ្វើនយោបាយរបស់ខឹមវាសនាអ្វីដែលខឹមវាសនាផ្ដោតសំខាន់ខ្លាំងជាងគេគឺជាសមនឹងស៊ីជាគណៈបកសមនឹងស៊ីជាគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាជាកឹមសុខាក្រោយមកជាគណៈបកសង្គ្រោះជាតិហើយបងប្អូនជនរួមជាតិខ្មែរគិតបានភ្លេចថា
គណៈបកសង្គ្រោះជាតិលោកសំរងស៊ីកឹមសុខាក៏ជាជនរងគ្រោះដោយសាររបបនយោបាយដែលមានមេដឹកនាំផ្ដាច់ការគឺហ៊ុនសែនហេតុអ្វីក៏ឃើញវាសនាជាជនរងគ្រោះដោយសាររបបផ្ដាច់ការហើយចង់បង្កើតប្រជាធិបតេយ្យបែជាមកដេញខំតែអ្នកប្រជាធិបតេយ្យដូចគ្នាតែនេះជារូបមន្តដើម្បីដេញជនផ្ដាច់ការកាត់បន្ថយអំណាចដោយគូលការ8ចំណុចរបស់ឃើញវាសនាទេមិនមែនទេមិនត្រូវទេក៏ប៉ុន្តែកូនចៅរបស់លោកឃើញវាសនាជារឿងតែចោតប្រកាន់អ្នកដទៃថាប្រហោងហើយអត់មានសមត្ថភាពយល់ពុបយល់អំពីពូប៉ុន្តែផ្ទុយទៅវិញកូនចៅខឹមវាសនាប្រៀបបានដូចក្បាលដែកគូលត្រូវការញញូរៀងរាល់ពេលគឺគេទីវៃញញូរហូតបើសិនជាកូនចៅរបស់ខឹមវាសនានឹងមិនប្រហោងទេមានបញ្ញាគ្រប់គ្រាន់ធ្វើការសម័យគិតមើលតើដែលរីលុយមកកម្មសែនតាមហេបដែកនឹងអាចទិញប្រទេសបានទេតម្លៃដែលទិញដីធ្វើប្រទេសបានហើយនៅមនុស្សទៅរស់នៅក្នុងប្រទេសថ្មីបានមិនមែនជាការរីលុយមកកម្មសែនតាមហេបដែកទេគឺពាន់លានដុល្លារនឹងរឿងទី1រឿងទី2បើគួរខំវាសនាត្រឹមនឹងរលុយបានទៅទិញដីពូជដែលកើតពីប្រទេសថោកទាបនឹងវារងគ្រោះនោះរួចបាត់ទៅហើយដូច្នេះដើម្បីបញ្ជាក់ថាខំវាសនានិយាយមានលក្ខណៈបោកប្រាស់ប៉ុណ្ណាស្ដាប់ភាសារបស់បុគ្គលខឹមវាសនាបោកប្រាស់កូនខ្លួនឯងនេះកូនសំពឿននេះឲ្យលងនឹងមនោសញ្ចេតនាស្ដាប់សារថ្មីបើអ្នកយល់ថាខ្ញុំមានតម្លៃខ្ញុំសូមកោះមួយមិនរស់នៅជាជនជាតិអ្នកទេខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ណែអរគុណគិតតែសូមកោះតើមានក្នុងប្រវត្តិសាស្ត្រណាដែលគេបរិច្ចាគទៀនកោះខ្ញុំកណាឃើញតាគីធ្វើសង្គ្រាមដណ្ដើមកោះដោយប្រជុំកោះនៅសមុទ្រចិនខាងត្បូងប្រជុំកោះនៅជប៉ុនប្រជុំកោះនៅម៉ាឡេស៊ីប្រជុំកោះនៅហ្វីលីពីនឥណ្ឌូនេស៊ីគឺជាតំបន់ដែលកំពុងមានចំនួនពិភពលោកប៉ុន្តែភាសាបោកដោយប្រើមនោសញ្ចេតនារបស់គុលខមិសនាបោកកូនចៅអ្នកជឿដោយមានតែក្បាលដោយដែលគូលថាខ្ញុំសុំកោះមួយរស់នៅធ្វើប្រទេសថ្មីខ្ញុំមិនរស់នៅក្នុងប្រទេសណាដែលមានក្នុងមជ្ឈីអង្គការសហប្រជាជាតិទេបើប្រទេសសួរលោកគ្រូវិញសួរថាតើខមវេសនាជាកុលសម្ព័ន្ធស្អីវាដើមវាច្រើនតែកុលសម្ព័ន្ធវាផ្សេងផ្សេងគ្នាក្រុមផ្សេងផ្សេងគ្នាគេមិនទេមិនទេបើតាមភាសារបស់ខមវេសនាគឺកុលសម្ព័ន្ធទៅពីប្រទេសថោកទាបគឺប្រទេសខ្មែរប្រទេសឆ្កែគឺថាគឺសុំចេញពីប្រទេសថោកទាបនេះហើយគឺគឺសុំចេញពីកុលសម្ព័ន្ធខ្មែរអញ្ចឹងខមវេសនាមានកុលសម្ព័ន្ធជាខ្មែរដែរហ្នឹងហើយប៉ុន្តែគេថាកុលសម្ព័ន្ធខ្មែរនេះបើប្រទេសមួយនេះគឺមានស្រែគាត់មើលទៅប្រទេសនេះវាអត់អាចនៅបានទេព្រោះប្រទេសឆ្កែដូច្នេះយើងមើលក្នុងទាញមកក្នុងទំព័រប្រវត្តិសាស្ត្រវិញថាវាអត់ដែលមានប្រទេសណាមួយមានសធាបរិច្ចាគទានកោះឲ្យធ្វើប្រទេសថ្មីហើយមិនឋិតនៅក្នុងមជ្ឈីអង្គការសហប្រជាជាតិទេខឹមវាសនាថាអត់ចង់ធ្វើប្រទេសមួយដែលមិនឋិតនៅក្នុងក្រមអង្គការសហប្រជាជាតិទេប្រទេសណាដែលមានមជ្ឈីជាប្រទេសខ្មែរមានមជ្ឈីនៅក្នុងអង្គការសហប្រជាជាតិហើយគាត់អត់យល់ទេគាត់ធ្វើប្រទេសថ្មីដែលមិននៅក្រមមជ្ឈីអង្គការសហប្រជាជាតិនៅក្រមមេឃលើដីនៅលើភពផែនដីនេះអត់មានប្រទេសណាដែលគេដើរប្រះចាក់ពីគោលការណ៍អង្គការរួមគឺអង្គការសហប្រជាជាតិជាតិបូកគ្នាគេហៅអង្គការសហប្រជាជាតិដូច្នេះបើសិនជាខឹមវាសនាបង្កើតប្រទេសថ្មីមិនមាននៅក្នុងមជ្ឈអង្គការសហប្រជាជាតិមានតែភពថ្មីភពថ្មីគឺភពខ្មោចភពបៃសាយភពសត្វធាតុ
ភពដែលរិឆានដូច្នេះហើយបើខ្ញុំវាសនាកើតប្រើសម្ដីទាំងអស់នឹងមកមើលទៅហាក់បីដូចគ្រាន់តែបោកមនុស្សសង្កេតណាឥឡូវដើម្បីច្បាស់ការស្ដាប់ខ្ញុំវាសនាសារថ្មីទៀតមើលក៏បោកដល់កម្រិតណាឲ្យកូនក្បាលដែលគូនឹងស្ដាប់ឲ្យតឲ្យយល់អាយ៉ាកម្មវិធីរបស់យើងប្រហែលជាចុចច្រើនដងទៅវិញទៅមកបាន error បាត់ហើយបងប្តីពុនអឺតាមមនីជាវិធីស្ដាប់លឺទេកណាលឺលឺកណាប៉ុន្តែស្ដាប់សំដីខឹមវាសនាមិនបានឥឡូវនេះវា error បាត់ហើយអញ្ចឹងយើងធ្វើការអធិប្បាយនៅក្នុងវេទិកានេះបន្ថែមតទៅមុខទៀតចុះណាណាណាមុនអឺចំពោះរឿងខឹមវាសនាដែលជេរនេះខ្ញុំកណាចង់ផ្ដោតអារម្មណ៍ថាត្រូវមានក្នុងច្បាប់ឲ្យស្មើស្មើគ្នាច្បាប់យើងដឹងហើយថាមិនលើកលែងបុគ្គលណាមានអំណាចឲ្យតែបុគ្គលណាធ្វើខុសចំពោះជាតិដូចជាការជេរប្រមាថចំពោះប្រជាពលរដ្ឋពូជសាសន៍ខ្លួនឯងនេះក៏មានទោសអ្នកធំក៏មានទោសអ្នកតូចក៏មានទោសអញ្ចឹងហើយរឿងជាច្រើនទៀតដែលជាការបំផ្លាញជាតិយើងនេះការវាមិនមែនតែការជេរទេការជេររបស់លោកខំវេសនាហ្នឹងគឺយើងដឹងហើយថាជាប្រព័ន្ធលក្ខណៈនយោបាយវាអាចនឹងបង្កហានិភ័យទៅថ្ងៃអនាគតបើសិនជាពួកហ្នឹងមានអំណាចបើពលរដ្ឋយើងយល់ខុសទៅគ្រប់គ្រងគាត់កាន់តែច្រើនពីមួយឆ្នាំទៅអាហ្នឹងទៅអនាគតគាត់អាចនឹងបង្កគ្រោះថ្នាក់ដល់អរិយធម៌វប្បធម៌និងសាសនារបស់យើងបានអានេះជាភ័យមួយដែលខ្លាំងទៅថ្ងៃអនាគតយើងបុគ្គលដែលជេរពូជសាសន៍ខ្មែរដោយពេញមាត់ហើយអត់មានទោសកំហុសនេះអានេះយើងទៅបន្ទោសអ្នកណាជាអ្នកគ្រប់គ្រងយើងដឹងហើយថាគឺលោកហ៊ុនសែនក៏គាត់ចរិតរបៀបដូចខំមិនស្រាលគាត់រូបកាយជេរជាខ្មែរមួយចំនួនជាដូចជាអ្នកដឹកនាំប្រឆាំងអីចឹងហ្នឹងគាត់មើលសម្ដីគាត់ជាជាគេកប់មាត់តែចំពោះលោកសំរងស៊ីគាត់ទោះបីលោកហ៊ុនសែនជេរប៉ុណ្ណាក៏ដោយគាត់មិនដែលទៅនិយាយភាសាជេរហ្នឹងដាក់គាត់វិញទេគាត់និយាយនៅប្រើភាសាយើងហៅថាភាសាការទូតភាសាដែលនិយាយគ្នាស្ដាប់គ្នាបានមិនប្រើទោះបីខឹងក៏ដោយគេមិនដែលបញ្ចេញមកទុកចេញមកក្រៅដូចលោកហ៊ុនសែនដូចខំវាសនាអញ្ចឹងទេបើយើងស្រឡាញ់ជាតិសាសន៍ខ្មែរយើងពិតប្រាកដមែនយើងគួរតែឲ្យតម្លៃឲ្យការណែនាំឬយើងយកអាភាសាជេរដោយការប្រមាថនឹងអានឹងវាមិនមែនជាការល្អមិនមែនជាភាសាការទូតវាមិនអាចនឹងដោះស្រាយបញ្ហាបានទេនឹងអានឹងយើងសម្លឹងមើលថាបុគ្គលអឡូមុនតទៀតកណាហើយកណាលើសម្លេងទេគេទេមកដូច្នេះការជេររបស់ខមេសនាត្រូវតែទទួលទោសដោយចំបៃអញ្ចឹងដោយចំបៃខ្មៅអញ្ចឹងអានេះគឺជាមតិរបស់កណាហើយរឿងដែលជេរនោះគឺវាមានគ្រោះថ្នាក់បំផុតនឹងគឺអ្នកនយោបាយនឹងហើយអ្នកនយោបាយអ្នកដែលមានឥទ្ធិពលអ្នកដែលពួកនឹងតែអូខេឥឡូវដោយសារមានក្រុមខាងសម្ពឿននឹង
ឲ្យចូលមួយជីឲ្យចូលក្នុងសាសនាពីរក្បាលនេះនិយាយគ្មានការពុតប៉ុន្តែអឺយើងនិយាយផ្អែកទៅលើពាក្យខមវាសនាខមវាសនាលើកឡើងថាកូនអើយជួយលុយអោម៉ូទិញប្រទេសទិញដីធ្វើប្រទេសថ្មីហើយយើងមិនចង់រស់នៅក្នុងប្រទេសនេះទេប្រទេសនេះគឺមាននៅក្នុងវិជាអង្គការសហជីវជាតិហើយហើយខ្ញុំមិនមែនជាខ្មែរខ្ញុំមិនមែនជាពូជខ្មែរខ្ញុំចង់មានប្រទេសថ្មីទឹកដីថ្មីគឺពូជសម្ពឿនប្រទេសសម្ពឿនកានលិខិតឆ្លងដែនសម្ពឿនហើយពូជរបស់សម្ពឿនគឺទៅពីប្រទេសថោកទាបគឺប្រទេសខ្មែរនេះជាភាសារបស់ខឹមវាសនាដែលមាននៅក្នុងសម្លេងវីដេអូក៏ប៉ុន្តែរឿងដែលកូនចៅខឹមវាសនាចេះតែបន្តតាមមីឥឡូវយកកតិនឹងទៅត្រិះរិះពិចារណាសាជាថ្មីតើការដែលរីលុយមកកម្មសេនតាមហេបដែកនេះអាចផ្ដល់ឱកាសឲ្យលោកពុកខឹមវាសនាប្រមុខបកសម្ពិនប្រជាធិបតេយ្យនឹងមានលទ្ធភាពទៅទិញដីធ្វើប្រទេសបានទេហើយបើសិនជាមានប្រទេសណាលក់ដីលក់កោះណាគ្មានអ្នកណាទិញបានមុនអាមេរិករុស្ស៊ីនឹងចិនទេគឺគេទិញយកមុនហើយព្រោះគេមានលុយពីរដ្ឋាភិបាលជាតិសម្រាប់ការពារជាតិរបស់គីផងសម្រាប់អភិវឌ្ឍប្រទេសជាតិគីផងគេទិញបានដូចទិញអាឡាស្កាជាដើមប៉ុន្តែដោយលោកលោកពុកខឹមវាសនាដែលជាមីមនោសញ្ចេតនាភូតភោបោកប្រាស់នេះបោកពួកក្បាលដែកគូលឲ្យយល់ថាជួយរីលុយដាក់ហេបដែកមកកម្មសេនមកដើម្បីទិញដីធ្វើប្រទេសតើការប្រមូលលុយមកកម្មសេននឹងអាចមានលទ្ធភាពទិញដីធ្វើប្រទេសបានទេអានឹងដែលរឿងគូពួកអ្នកដែលជឿលោកពុកនឹងគូតស៊ូផងស៊ូថាមនោសញ្ចេតនាបែបបោកប្រាស់ហើយលោកពុកខឹមវាសនានិយាយថាពូជរបស់ខ្ញុំដែលតូកើតក្នុងប្រទេសថ្មីទឹកដីថ្មីគឺទឹកដីសម្ពឿនកានលិខិតឆ្លងដែនសម្ពឿននឹងគឺពូជដែលតូពីប្រទេសថោកទាបគឺប្រទេសខ្មែរពូជខ្មែរហើយបើសិនជាពូជមកពីប្រទេសសម្ពឿនដែលមានគេហៅកុលសម្ពឿនតូពីខ្មែរជាពូជថោកណាអញ្ចឹងប្រជាជនមកពីទីសម្ពឿនថោកដូចតែគ្នាពីព្រោះយើងឧទាហរណ៍ឆ្កែដែលវាកូនមកវាកើតមកវាកើតឆ្កែហើយបើពូជនឹងកើតទៅពីពូជថោកប្រទេសសម្ពឿននឹងថោកហើយវាអត់មានអីថ្លៃទេប៉ុន្តែនេះមិនមែនជារឿងអាចស្រមៃបានទេយើងស្ដាប់ខឹមវាសនាមកឃ្លាគេនិយាយថាពុកមិនហ៊ានស្រមៃទេកូនពុកនៅគេធ្វើបាបកូនប៉ុណ្ណឹងហើយកូនចុះបើអត់ពុកគេធ្វើបាបអ្ហ្មេចនេះដោយសារមានពុកហ្នឹងហើយបានកូនជិបគុក3ដណ្ដប់នាកដោយសារការពៀដីឲ្យពុកធ្វើចង្ការអាមេរិកនៅខេត្តកំពតហ្នឹងណាហើយកូនហ្នឹងទៅការពៀដីចង្ការអាមេរិករបស់ពុកនៅថ្មជុលផ្លូវចុះពីភ្នំកលែនហ្នឹងទៅការពៀពុកហើយបើសិនតាកូនទាំងអស់គ្នានឹងមានបញ្ញាត្រិះរិះពិចារណាពុកនិយាយឲ្យលះឲ្យអស់អញប៉ុន្តែនៅក្នុងខ្លួនពុកប្រមូលអញពេញទាំងស្រុងគ្មានអាណាចេះដល់អញគ្មានអ្នកប្រាជ្ញណាចេះដល់អញទេមានតែពុកទេអ្នកចេះខ្លាំងជាងគេតើទស្សនៈលោកពុកថាដែលអស់អញនឹងដល់អាប្រមូលនឹងជាប់ប្រកាន់អ្នកត្រតិថាមិនចេះដល់ខ្លួននឹងជាទស្សនៈត្រឹមត្រូវទេនឹងហើយដែលពួកអ្នកដែលតាមពុកជឿពុកនឹងត្រូវយកទៅត្រិះរិះពិចារណាមិនមែនយកការជាប់ប្រកាន់ជាប្រមាថទេកូនរបស់ពុកខឹមវាសនាអញ្ចឹងយើងស្លេះហើយអ្វីដែលជាកតេអប់រំញាតញោមនៅទីនេះសូមបន្តធ្វើការតស៊ូមតិធ្វើម៉េចជែករំលែកអំពីបញ្ហានៃការជេរប្រមាថរបស់លោកខឹមវាសនាមកលើពូជសាសន៍យើងហើយជំរុញឲ្យប្រព័ន្ធរដ្ឋាភិបាលនឹងអនុវត្តច្បាប់ឲ្យមានស្តង់ដារតែមួយកុំឲ្យមានស្តង់ដារពីរពីព្រោះអ្នកដែលទន់ខ្សោយត្រូវបានប្រព័ន្ធតុលាការយកទៅកាត់ទោសហើយអ្នកដែលជួយផ្ដល់ផលប្រយោជន៍ឲ្យយុបាយដោយខឹមវាសនាជេរប្រមាថសូម្បីព្រះមហាក្សត្រក៏លើកលែង
ក៏មិនដែលលើកលែងទូឲ្យអើក៏មិនដែលចាប់យុទ្ធកាត់ទូទេហើយយើងឃើញថាលទ្ធផលដែលបានចាប់ចំបៃខ្មៅញាតពន្ធនាគារមិនមែនជាចេតនារបស់នៃពួកកណ្ដាលនិងប្រពន្ធតឡាការទេក៏ប៉ុន្តែជាការចូលរួមរបស់ប្រជាពលរដ្ឋមែនទែនគេបង្កើតព្រឹត្តិការណ៍បង្វែរដានប៉ុន្តែដោយសារពលរដ្ឋមានបញ្ញាចូលរួមគ្នាយ៉ាងសស្រាក់ស្រាំទើបទាញយកព្រឹត្តិការណ៍នោះឲ្យបានផលចំណេញហើយយើងចូលដល់ករណីទី2ករណីទី2រឿងមេយោធាឧត្តមសេនីយ៍ផ្កាយ1ឈ្មោះគឹមរស្មីដែលបានយកលុយចែកដល់ទៅម្នាក់ប្រាក់100,000 ដុល្លារចែក5នាក់តម្លៃស្មើ500,000 ដុល្លារហើយប្រាក់ខែរបស់គឺបានតែ1,200,000ជាងទេចុះគឺធ្វើការប្រមាណជាតិមកហើយដែលសល់លុយបានទៅ500,000 ដុល្លារហ្នឹងហើយបើសិនជាលោកអ៊ំយិនទៀងដែលជាអង្គភាពប្រឆាំងអំពើពុករលួយបើមើលករណីអ្នកជាប់គុក5 6នាក់អង្គការសង្គមស៊ីវិលមកពីសមាគមអត់ហុកនិងមកពីកោជបលោកនីចរិយាក្រន្តែចូលរួមជួយជន់រងគ្រោះឲ្យលុយ240ដុល្លារត្រូវអង្គភាពរបស់ហ៊ុនសែននឹងចាប់ដាក់ពន្ធនាគារ2 3ឆ្នាំចុះករណីគឹមរស្មីមានលុយ500,000 ដុល្លារហេតុអ្វីក៏អញ្ចឹងអមយិនទៀងនឹងមិនយកចិត្តទុកដាក់ឬក៏អមយិនទៀងឡៃមានពេសកកម្មអមមាននាងនៅកន្លែងណាមួយបានអមយិនទៀងមិនទៅធ្វើការស្រាវជ្រាវចាប់គឹមរស្មីហើយករណីនៃការដកទូនីតិគឹមរស្មីចេញពីមីបញ្ជាការកងយុទ្ធពលខេមរៈឃុំភូមិមិននឹងមិនទាន់គ្រប់ទេធ្វើប៉ុណ្ណឹងអត់គ្រប់ទេត្រូវស៊ើបអង្កេតមើលបាត់ប្រព្រឹត្តអំពើពុករលួយដូច្នេះហើយបើសិនជាមិនស៊ើបអង្កេតអំពើពុករលួយបានលួយពីណាបានឈើពីណាមកធ្វើផ្ទះដល់ម្លឹងផ្ទះល្អជាងវៀងម្លឹងទៅបានព្រីបានឈើពីណាមកកាប់ព្រីណាមកមិនមែនត្រឹមតែដកតំណែងអុយរួចខ្លួនទេបងប្អូនខ្មែរត្រូវនិយាយតទៀតបើដកតំណែងឲ្យរួចខ្លួនគេអត់ខ្លាចទេពួកគេសល់ត្រៀមហើយគេដេកជាសក់ហើយអញ្ចឹងអ្វីដែលហ៊ុនសែនបញ្ចេញជាខ្លឹមសារសម្លេងចេញមកខាងក្រៅថាមានការសោកស្ដាយសម្រាប់ចិត្តដោយការឈឺចាប់ដោយដកទូនីតិមន្ត្រីម្នាក់នេះអ្វីដែលហ៊ុនសែនធ្វើត្រូវបានផលទៅជាតិជាតិអសាទរហេតុអីក៏ហ៊ុនសែនឈឺចាប់តើហ៊ុនសែនធ្លាប់បានផលប្រយោជន៍ពីគុំរស្មីនឹងមែនទេបើសិនជាហ៊ុនសែនមិនបានផលប្រយោជន៍ពីគុំរស្មីហេតុអីក៏ត្រូវការឈឺចាប់ពីរឿងការដកមន្ត្រីស្អុយរលួយតាមគោលការណ៍អភិក្រម5យ៉ាងរបស់ហ៊ុនសែននឹងគឺដល់ដំណាក់កាលវាកាត់បើវាកាត់ដើម្បីបានមន្ត្រីល្អហេតុអីក៏ហ៊ុនសែននឹងមានការជីចាប់មានន័យថាហ៊ុនសែនមានផលប្រយោជន៍ពីករណីនេះទេប្តីប្រគុណចំពោះកណាគឺការយល់ឃើញវាមិនមានជាការឯកសារអីទេគឺថាកាយគាត់ដកនឹងក៏មិនមែនគាត់អ្នកស៊ើបអង្កេតនោះអីដែរគាត់នៅថាជាការដែលម្ចាស់សម័យខ្លួនគាត់ប្រហោះតាម Facebook ឬក៏អ្នកដតេយកមកប្រហោះហ្នឹងអានោះគាត់ឃើញទៅតាមនឹងទៅជាការមួយដែលថាគិតរឿងបពុវិញតាមកណាយល់មិនគិតរឿងជាតិទេគិតខ្លាចមន្ត្រីគណៈបពាជីជនដែលធ្វើអញ្ចឹងវាជាការធ្វើឲ្យគណៈបពាជីជនមិនមានប្រជាប្រិយភាពប្រជាពលរដ្ឋរិះគន់ច្រើនថាមន្ត្រីពុកអលួយទាំងអស់នេះបានលួយមកដោយសារពុកអលួយដោយសារព្រៃឈើនឹងយើងដឹងហើយថាខេត្តរតនគិរីសម្បូរដោយព្រៃឈើពីដើមឥឡូវវាអស់ហើយអញ្ចឹងដូច្នេះការដែលលោកហ៊ុនសែនដកមន្ត្រី PM នៅខេត្តរតនគិរីនេះគឺជាការមិនទទួលខុសត្រូវនៅក្នុងរំដាប់ថ្នាក់ជាតិទេគឺជាការធ្វើដើម្បីកុំឲ្យ
ប្រជាពលរដ្ឋនឹងរិះគន់ទៅលើគណៈបកប្រជាជនការដឹកនាំមិនស្អាតស្អំស្អាតស្អំហ្នឹងហើយក៏មានមន្ត្រីជាច្រើនណាមិនមែនតែមន្ត្រី PM ម្នាក់ហ្នឹងទេដែលពុករលួយនោះខ្លាំងជាងនឹង10ដង100ដងហេតុអីបណ្ដាហ៊ុនសែនមិនដកចេញពីតំណែងមិនបដិញ្ញចេញហើយមិនមានការឈឺចាប់អាហ្នឹងវាសុទ្ធតែរឿងផលប្រយោជន៍កេងចំណេញនយោបាយកុំភ្លេចថាហ៊ុនសែនតែម្នាក់ឯងគាត់មិនអាចនឹងគ្រប់គ្រងឬប្រទេសជាតិជាមួយបានទេវាត្រូវមានក្រុមបព្វពួកគ្នាគាត់ណែដែលអាណាសំខាន់សំខាន់ទុកអានោះទោះបីអានោះវាខុសក្តោយទោះបីអ្នកនឹងខុសក្តោយក៏គាត់នៅតែគ្រប់គ្រងតែអ្នកណាដែលមិនមានផលប្រយោជន៍ច្រើនក៏ដកចេញអានោះគឺតាមទស្សនៈកណាយល់អញ្ចឹងចង់លោកគ្រូចង់បន្ថែមអីទៀតដើម្បីឲ្យប្រជាពលរដ្ឋគាត់យល់កាន់តែច្បាស់សូមអរិទ្ធិនេះវិលត្រឡប់មករឿងចំណុចនៃការប្រើប្រាស់អភិក្រមទាំង5ចំណុចចាប់ផ្ដើមពីងុយទឹកដល់វាកាត់នេះគឺហ៊ុនសែនធ្វើដើម្បីកែលម្អស្ថានភាពទេហើយហ៊ុនសែនហ៊ានចាប់ផ្ដើមធ្វើការវាកាត់ដកមន្ត្រីម្នាក់នេះចេញដោយសារប្រតិកម្មរបស់ប្រជាពលរដ្ឋហើយប្រតិកម្មរបស់ប្រជាពលរដ្ឋនឹងមានផលណាអ្វីដែលខ្ញុំកណាត្មាជជែកក្នុងការពិភាក្សាគ្នានេះគឺជំរុញលើកទឹកចិត្តរបស់ប្រជាពលរដ្ឋនឹងឲ្យហ៊ានចូលរួមធ្វើការសម្រេចចិត្តអញ្ចឹងហើយដោយឡែករឿងក្រមក្បាលដេកូលដែលពុកបានបង្កើតចេញពីប្រទេសថោកទាបដែលខឹមវាសនាហាវខ្លួនឯងពេញពេញមឹកកប់កប់មឹកហ្នឹងពិចារណាជ្រុងមួយខឹមវាសនាចាប់ផ្ដើមចសេះគោលនយោបាយពេញជ្រាបគោលនយោបាយក្នុងគោលការណ៍យន្តការ8ចំណុចហើយក្នុងការពេញជ្រាបគោលនយោបាយមានទស្សនវិស័យមួយយើងក្នុងនាមជាម្ចាស់ប្រទេសរស់ដោយស្មារតីភាពគ្នាហើយពេញជ្រាបផែនការនយោបាយតាមរយៈអប់រំសិលធម៌សង្គមហើយអ្វីដែលខឹមវាសនាធ្វើវាផ្ទុយពីគោលការណ៍វាផ្ទុយពីយន្តការថាកាត់បន្ថយអំណាចបុគ្គលប៉ុន្តែក្នុងបកអ្នកដែលមានអំណាចធំជាងគេគឺខឹមវាសនាអចិន្ត្រៃយ៍គ្មាននីទេបើពុកមិនព្រមគឺការប្រជុំរបស់អចិន្ត្រៃយ៍ចាប់ទុកជាមុខៈនឹងហើយដែលត្រូវឲ្យកូនក្បាលដែកគូលនឹងយកមកពិចារណាអ្នកដទៃនឹងសិតតែល្ងងអញ្ចឹងមើលវាមិនយល់តែកូនពុកនឹងបានយល់ប៉ុន្តែគេសិក្សាមើលវាដូចច្រាស់ពីគោលការណ៍ដើមថាពេញជ្រាបគោលនយោបាយដល់ខ្មែរតាមរយៈអប់រំប្រធាននិងអប់រំសិលធម៌សង្គមតើដំណើរការដែលចាប់ផ្ដើមជាអអាចអសង្គិសអាឈាមថោកអាឆ្កែណាអាទាំងអស់នឹងជាយន្តការតរោការជោគជ័យទេតើមានមេដឹកនាំពិភពលោកណាមួយដែលចាប់យកយន្តការជេរទាំង8បទរបស់ក្រមសម្ពាធនឹងយកមកដឹកនាំឲ្យគេធ្វើជោគជ័យដែរតើមានប្រទេសនឹងមេដឹកនាំពិភពលោកណាដែលយកយន្តការជេរប្រមាថនឹងមកដឹកនាំឲ្យមានការផ្លាស់ប្ដូរទេតើពលរដ្ឋខ្មែរអាចរស់បានស្មារភាពគ្នាក្នុងនាមជាម្ចាស់នឹងដោយសេចក្តីថ្លៃថ្នូរបានទេបើអ្នកណាមិនជឿខ្លួនហៅគេអាឈាមឆ្កែតែដំណើរការនៃការប្រមាថហៅអាឈាមឆ្កែជាមតិយោបាយជាយន្តការនៃការទទួលបានភាពស្មើភាពគ្នាទេហើយបើសិនជាយើងជាបុគ្គលសាធារណៈចង់ឲ្យគេជឿឬអ្វីដែលខ្លួនកំពុងតែបំពេញចង់ឲ្យទទួលបានជោគជ័យគ្រាន់តែគេមានទស្សនៈផ្ទុយពីខ្លួនហៅគេអាក្រក់បីអាឈាមឆ្កែអាឈាមថោកអាសង្គិសអាអាចហើយរហូតដល់ពលអូតខ្លួនឯងថាអាចរបស់មីប៉នឹងមានវីតាមីនជាងអាហាររបស់ពលរដ្ឋខ្មែរមកប្រទេសផងអាទាំងអស់នឹងយកទៅត្រេះរិះមើលមើលអញ្ចឹងបានខ្ញុំកណាត្មាថារឿងខឹមវាសនា
អ្នកដែលចូលរួមជីប្រមាថអ្នកដែលប្រធ្វើជីប្រមាថនឹងលមុំដល់ពេលវេលាក្រែងថ្ងៃណាមួយពុកមានវាសនាដូចមីចែផ្សេងផ្សេងទីហ្នឹងគឺត្រូវដល់ពេលវេលាដល់កូនចៅហើយកូនចៅអ្នកឡើងមកជីប្រមាថទាំងប្រមាណអាត្មាសូមចម្រើនពរថាមានហាត់នេះ3ដែលតសេគប់ពីពាក្យជីប្រមាថទាំងអស់ហ្នឹងទុកក្នុងហាត់នេះទាំង3អញ្ចឹងអ្នកដែលច្រឡំលោកនឹងមនោសញ្ចេតនានៃការបោកប្រាស់របស់លោកពុកលមមអាចដឹងខ្លួនទុនក៏ត្រេះរិះពិចារណាគុំស្រវឹងនឹងការជីវប្រមាថគិតសារជាថ្មីទៅក្រែងថ្ងៃណាមួយមានលក្ខខណ្ឌនៃការគ្រប់គ្រងប្រទេសប្រពន្ធដឹកនាំមានស្តង់ដារតែមួយអាចជួយចាត់វិធានការទៅលើក្រុមដៃជើងដែលរួមជីវប្រមាថនឹងគេអាចចាត់ទុកជាការសុំកលុំនឹងជីវប្រមាថចម្រើនពរអញ្ចឹងមាននៅក្នុងហាត់នេះទាំងអស់ហើយអ្នកជីវប្រមាថនឹងមកប៉ះជាមួយនឹងប្រពន្ធដែលគុណបុត្របន្ទិញដូចមិនល្ងងពេកទេហាត់នេះមួយ100ដុល្លារជាងទិញមកសាវពាកសំដីហើយនឹងខ្លឹមសាររបស់ពូអ្នកឯងទុកទាំងអស់ដូច្នេះហើយលមុំយកទៅត្រិះរិះពិចារណាក្រែងវាអត់រួចខ្លួននៅថ្ងៃណាមួយអញ្ចឹងមិនគូចាញ់បោកនឹងមនោសញ្ចេតនាក្រណគីកុហកតាទិញដីធ្វើប្រទេសក្រណដាសម្បត្តិរីលុយមកកម្មសេនតាមហិច្ចដេតើអាចមានលទ្ធភាពទិញប្រទេសបានទេអានឹងយកទៅថ្លឹងថ្លែងសារជាថ្មីបើសិនជាមានគេលក់ដីមានគំនិតស្នាទិញបានមុនទេអាមេរិកគេទិញបានមុនបាត់ហើយហើយក៏វាអត់មានប្រវត្តិប្រទេសណាគេអោយកោះធ្វើប្រទេសថ្មីដែរចិនរិនពូអានឹងយកទៅថ្លឹងថ្លែងត្រេះរិះពិចារណាឲ្យបានស៊ីជ្រៅផងសំកាត់ទេថាដែលគេលុដីមានតែហ៊ុនសែនទេដែលគាត់ដឹកនាំលុដីលុប្រទេសខ្មែរយើងឲ្យយូរនោះនឹងដល់យុគបាសត្រអញ្ចឹងអញ្ចឹងប្រហែលជាក្រុមខំវាសនានឹងគេប្រុងទិញយកពីហ៊ុនសែនតាមមើលគេទិញធ្វើប្រទេសដូចយូរណាស់ហ្នឹងហើយមានតែហ៊ុនសែនទេលុឲ្យណាអញ្ចឹងបានហ៊ុនសែនអត់អោយគេចាប់ខំវាសនាដាក់គុកអញ្ចឹងបានគេប្រឹងមានប្រជាពលរដ្ឋបិមីដៃរត់មិនអស់ហើយខឹងវាសនានៅតែខឹងវាសនាក៏ប៉ុន្តែហ៊ុនសែននឹងមិនអាចត្រឹមនឹងសម្ពីតរបស់ប្រជាពលរដ្ឋបានទេអញ្ចឹងអរគុណឲ្យញោមលងហើយនឹងញោមសេងសេងទៀតដែលចូលមកផ្ដល់ជាមតិយោបល់ឲ្យយើងបន្តរួមគ្នាតទៀតបន្តរួមគ្នាចែកការជីប្រមាថនឹងឲ្យផុសផុលដើម្បីទាញយកបុគ្គលដែលប្រមាថជាតិសាសន៍ឯងថាជាឆ្កែនឹងឲ្យមកទទួលទូចម្រើនពរហើយអរគុណញាតិញោមទាំងអស់គ្នាដែលបានអញ្ជើញចូលមកអាត្មារៀបឈ្មោះម្បានអស់កម្មវិធីផ្សាយរបស់ខ្ញុំកណាអាត្មាភាពទាំងពីរប្រងឥឡូវមួយម៉ោងជាងហើយគឺអាចថាដល់ពេលវេលាសំរុំនឹងបញ្ចប់ប៉ុន្តែសូមប្រគិនពេលវេលាទៅដល់ប្តីប្រគុណធម្មមុនីជាពុទ្ធីចុងក្រោយឲ្យព្រះអង្គជួយផ្ដល់ជាអនុសាសន៍ដល់ប្រជាពលរដ្ឋខ្មែរនឹងយកទៅថ្លឹងថ្លែងត្រិះរិះពិចារណាដើម្បីកុំឲ្យចេញបោកមីមនោសញ្ចេតនាដោយទូអង្គខឹមវាសនានេះជាដើមសូមព្រះអង្គមុនផ្ដល់ជាមតិយោបល់កណាសូមឱកាសដើម្បីនឹងផ្ដល់នូវទស្សនៈយោបល់ដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យជិះក្រោកឡើងតស៊ូជាមួយនៅអំពើអាក្រក់របស់បុគ្គលអាក្រក់ដែលកំពុងតែផ្សព្វផ្សាយនៅទង្វើអាក្រក់វាចាអាក្រក់មកលើគំនិតឬលើទឹកដីប្រទេសខ្មែរយើងយើងត្រូវហ៊ានប្រឆាំងជាមួយបុគ្គលណាដែលមានគំនិតចង់បំផ្លាញជាតិសាសន៍ខ្លួនឯងមានគំនិតចង់ធ្វើបាបពុជសាសន៍ខ្លួនឯងហើយទង្វើបុគ្គលណាក៏ដោយមិនថាខ្មែរឬមិនថាជាតិសាសន៍ដទៃយើងត្រូវតែនាំគ្នាក្រោកឡើងយើងត្រូវហ៊ានតស៊ូដូចចំបៃអញ្ចឹងយើងហ៊ានត្រូវរិះគន់មានកំហឹងឈឺចាប់
ៅបុគ្គលណាដែលហ៊ានប្រមាថជាមើងងាយដល់ពុទ្ធសាសន៍ខ្លួនដូច្នេះសូមឲ្យខ្មែរធ្វើបានទូទៅមិនថាបុគ្គលណាអ្នកមានអំណាចឬអ្នកឯងមិនមានក៏ដោយឬជាតិសាសន៍ណាក៏ដោយអានឹងឲ្យទៅថាជាអ្នកម្ចាស់ផ្ទះការពារទឹកដីរបស់ខ្លួនបានបើយើងខ្លាចបុគ្គលមានអំណាចអានឹងយើងគួរតែប្រយ័ត្នយើងគួរតែមានស្មារតីបុគ្គលមានអំណាចគឺអាចបំផ្លាញអ្វីទាំងអស់ហើយប្រទេសជាតិមួយដែលបំផ្លាញលឿនបំផុតគឺបុគ្គលអ្នកមានអំណាចហ្នឹងហើយមិនបុគ្គលជាពលរដ្ឋតូចតាចដូចចំបៃនឹងជេរហើយបំផ្លាញប្រទេសជាតិហ្នឹងមិនមែនទេគឺអ្នកដែលបំផ្លាញប្រទេសជាតិគឺខំវាសនាហ្នឹងហើយបំផ្លាញទាំងវប្បធម៌សាសនារបស់យើងហើយដូចលោកហ៊ុនសែនអញ្ចឹងវិធីដឹកនាំប្រទេសរបស់គាត់ដែលមិនល្អហ្នឹងបណ្ដោយសុំព្រះអង្គសង្ខេបខ្លីទៅលើអនុសាសន៍ផ្ដាំផ្ញើទៅលើប្រជាពលរដ្ឋវិញទេរឿងបាទអញ្ចឹងគឺសុំឲ្យប្រជាពលរដ្ឋត្រូវចេះក្រោកឡើងតស៊ូជាមួយបុគ្គលណាដែលធ្វើឲ្យប្រទេសជាតិយើងវិនិច្ឆ័យហើយយើងត្រូវក្លាហានក្រោកឈរតស៊ូដូចជាខំវាសនាជាដើមមើលណាសុំអរប្រគុណសុំមានយោបល់ប៉ុណ្ណេះអរប្រគុណប្តីប្រគុណធម្មមនីជាពុទ្ធិចំពោះការចូលរួមធ្វើការបកស្រាយអំពីបញ្ហាអសិលធម៌សង្គមដែលក្រុមខំវាសនាបានចាប់ផ្ដើមដើខុសពីគោលការណ៍នៃការបញ្ជ្រាបនយោបាយរបស់គណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យឥឡូវដល់ពេលវេលាដែលក្រុមខំវាសនាតែងតែហៅអតីតគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យនឹងជំរុញឲ្យបង្កើតគណៈបកឥឡូវក្រុមអ្នកដែលបង្កើតគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យបានវិលមកបង្កើតគណៈបកនយោបាយថ្មីហើយគឺគណៈបកបំណងពលរដ្ឋហើយសូមឲ្យអ្នកដែលមានមហិច្ឆតានិងមានបំណងចង់ចូលរួមនយោបាយជាមួយនឹងអតីតបកសម្ពន្ធអាចចូលរួមជាមួយនឹងក្រុមអ៊ិតសរមដែលជាអនុប្រធានអុកវេតដែលជាប្រធានគណៈកម្មការនយោបាយហើយនឹងអុកវេតកឹមពេជ្រនិងអុកវេតដែលជាលេខាធិការរបស់គណៈបកសម្ពន្ធដើម្បីជាទីតៃបានចូលរួមបង្កើតគណៈបកថ្មីហើយដោយមើលឃើញបុគ្គលខឹមវាសនាប្រែមនោសញ្ចេតនាដើម្បីបោកក្រុមក្បាលដែលគូលដែលគ្មានសមត្ថភាពមើលយល់អំពីទម្រង់នៃការបោកប្រាស់ហើយបើសិនជាតាំងខ្លួនអួតថាគ្មានអ្នកណាចេះដល់ពូកែគ្មានគូប្រៀបតើការធ្វើនយោបាយ5ទៅ10ឆ្នាំ0ក៏អីនេះជាស្នាដៃរបស់អ្នកមានទេពកោសល្យពេញប្រសពឬក៏មានបំណងត្រឹមបោកពូក្បាលដែលគូលឲ្យដើរតាមដូចនេះអ្នកណាក្បាលដែលគូលអត់បញ្ញានឹងមានបញ្ញាធ្វើការត្រេរិះត្រឹងត្រឹងថ្លែងដោយខ្លួនឯងវាខ្មេះប្រហែលគំសខាទីបង្កើតគណៈបកមួយអាណត្តិបាន3ក្អីនិង8ឃុំប៉ុន្តែឃុំវាសនាដែលបុគ្គលតាំងខ្លួនជាអតិទេពមានបញ្ញាខ្ពស់ជាងគេ5ទៅ10ឆ្នាំ0ក្អីហើយតាំងខ្លួនដើម្បីលាក់អំពីភាពបរាជ័យរបស់ខ្លួនថាមិនត្រូវការសម្លេចឆ្នោតនេះគ្រាន់តែជាមនុស្សសេចក្ដីណាបិទបាំងពួកក្បាលដែលគូលមិនឲ្យយល់ពីបំណងទុច្ចរិតរបស់ពុកតែប៉ុណ្ណោះអញ្ចឹងការចូលរួមផ្សាយរបស់ខ្ញុំកណាអាត្មាទាំងពីរព្រះអង្គសម្រាប់រាត្រីនេះចប់ប៉ុណ្ណេះប៉ុន្តែសូមប្រគិនបន្ថែមថានឹងជជែកអំពីបញ្ហាបុគ្គលទុច្ចរិតខំវាសនានឹងបន្តទៀតហើយសូមជំរុញឲ្យរដ្ឋាភិបាលដែលមានអភិក្រមទាំង5ចំណុចសូមអនុវត្តឲ្យបានស្មើភាពគ្នាកុំអនុវត្តតែមួយដោយគ្រាន់តែបង្កើតទាញយកព្រឹត្តិការណ៍ទាញយកផលអំពីព្រឹត្តិការណ៍ដែលខ្លួនទាមទារពីសម្ពីតរបស់ប្រជាពលរដ្ឋអញ្ចឹងខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គសូមបញ្ចប់ការផ្សាយប៉ុណ្ណេះសូមអរគុណនិងអរគុណណាសូមអរគុណសូមចម្រើនពរលានិងសូមគោរពលា